ខ្ញុំសូមរំលឹកបងប្អូនជនជាតិទាំងក្នុងនិងក្រៅប្រទេសស្បានជាតិតាមវិញថាគោលបំណងដែលខ្ញុំបានចេញមុខមកធ្វើកិច្ចការគុំសិទ្ធិនេះគឺមានបំណងរំដោះប្រទេសជាតិយើងឲ្យរួចផុតអំពីប្រដាប់ដៃជនបរទេសនោះគឺជនជាតិយួនដោយសារតែខ្ញុំមើលឃើញក៏ដូចជាបងប្អូនជនរួមជាតិទាំងអស់បានមើលឃើញដូចគ្នាថាជនជាតិយួនរាល់ថ្ងៃបាននិងកំពុងកាន់កាប់ប្រទេសកម្ពុជាយើងដោយប្រជាបានន័យថាម៉េចបានន័យថាជនជាតិយួនទាំងអស់ដែលមាន3ប្រភេទដូចខ្ញុំបានជម្រាបបងប្អូនជនរួមជាតិកន្លងមកអញ្ចឹងប្រភេទទី1គឺយួនដែលបន្សល់ទុកតាំងពីឆ្នាំ1979យួនទាំងនោះមានចំនួនច្រើនរាប់សិបម៉ឺនអ្នកដែលរាល់ថ្ងៃនេះជនជាតិយួនទាំងនោះមានតម្លៃខ្ពស់ខ្ពស់នៅក្នុងជួររដ្ឋាភិបាលនៅក្នុងអង្គការសង្គមស៊ីវិលនៅក្នុងស្ថាប័នឯកជនជាពិសេសគឺពួកថៅកែអង្គការតន្ត្រីដោយសារតែយួនប្រភេទនោះបាននឹងកំពុងកាន់កាប់អំណាចបញ្ជាខាងការកម្ពុជាធ្វើឲ្យប្រទេសកម្ពុជាយើងធ្លាក់នៅក្នុងភាពដុនដាបយ៉ាងខ្លាំងជាពិសេសប្រជាពលរដ្ឋខ្មែរទទួលរងនឹងការធ្វើទុកបុកម្នេញឥតឈប់ឈរមានការសម្លាប់គ្រប់រូបភាពសម្លាប់ដោយត្រង់សម្លាប់ដោយប្រយោលជាពិសេសគឺការសម្លាប់ដោយចរាចរណ៍នឹងការសម្លាប់ដោយថ្នាំបំពុលជាតិគីមីនឹងធ្វើឲ្យប្រជាពលរដ្ឋជាក្រីក្រចំណាក់ស្រុកមកផ្លាស់នៅប្រទេសប្រទេសនេះគឺជាមូលហេតុបណ្ដាលមកពីផ្នែកដឹកនាំយើងដែលយើងហៅថារដ្ឋាភិបាលខ្មែរនឹងគេគ្រប់គ្រងប្រទេសកម្ពុជាស្ថិតនៅក្រោមអំណាចរបស់ជនជាតិយួនដូច្នេះហើយបានពីខ្ញុំខិតខំគ្រប់បែបយ៉ាងដើម្បីរកឲ្យឃើញគន្លឹះនៃការដោះស្រាយបញ្ហាទាំងនោះអញ្ចឹងខ្ញុំសូមបន្តទៅប្រភេទយួនមួយប្រភេទទៀតដើម្បីឲ្យបងប្អូនជនជាតិរំលឹកឡើងវិញឬក៏ការចងចាំនៅអ្វីដែលខ្ញុំបាននិយាយដដែលចំពោះយួនមួយប្រភេទទៀតគឺជាយួនដែលស្ថិតនៅក្នុងដីកម្ពុជាដែលរដ្ឋាភិបាលអាចងយួនគាត់បានដកដីកម្ពុជានឹងទៅឲ្យក្រុមហ៊ុនយួនជាពិសេសនៅបែកខាងកើតជាខាងជើងនៃប្រទេសកម្ពុជានៅក្នុងដីកម្ពុជានីមួយៗមានពលករយួនដែលជាអ្នកជំនាញការរបស់យួនអាចថាជាអ្នកដែលពូកែខាងយុទ្ធសាស្ត្រកងទ័ពបង្កប់នៅគ្រប់ដីកម្ពុជាដែលរដ្ឋាភិបាលអាចងយួនគេដល់ដីកម្ពុជាអឺរ៉ុបលៀនហិកានោះទៅឲ្យក្រុមហ៊ុនយួនខ្ញុំលើកសំអាងដូចនេះគឺដោយសារឆ្នាំ2012ខ្ញុំបានបណ្ដឹងក្រុមហ៊ុនកាសទី1ដែលស្ថិតនៅលើទឹកដីប្រទេសឲ្យត្រឡប់ទៅស្រុកវាវិញរំលាយក្រុមហ៊ុនកាសទីដែលជាក្រុមហ៊ុនជួលនឹងមិនឲ្យមាននៅលើទឹកដីខ្មែរតទៅទៀតនៅក្នុងដំណាក់កាលសម័យនោះគឺខ្ញុំមើលឃើញជំនឿយួនច្រើនម៉ឺនគ្រួសារដែលស្ថិតនៅក្នុងដីកម្ពុជានោះគេត្រឡប់ទៅស្រុកវាវិញដូច្នេះខ្ញុំយងការសន្និដ្ឋានថាគ្រប់ដីកម្ពុជាទាំងអស់ដែលជាដីកម្ពុជារដ្ឋាភិបាលដល់ឲ្យក្រុមហ៊ុនយួនគឺបង្កប់ទៅដោយជនជាតិយួនប្រើឈ្មោះខ្មែរប្រើអត្តសញ្ញាណខ្មែរដើម្បីដណ្ដើមស្លឹកស្នោរបស់ប្រជាពលរដ្ឋខ្មែរយើងក៏ដូចជាថ្ងៃអនាគតវាត្រៀមទុកធ្វើការចម្បាំងជាមួយខ្មែរប្រសិនបើខ្មែរជាងើបឡើងដោយប្រការណាមួយបាទនេះគឺជាយួនប្រភេទទី2យួនប្រភេទទី3ក៏ជាចលករមួយយ៉ាងសំខាន់សម្រាប់បំផ្លាញប្រទេសកម្ពុជាយើងដែរគឺជាយួនដែលប្រើឈ្មោះយួនរស់នៅលើទឹកដីខ្មែរដណ្ដើមការងារខ្មែរនិងបំពុលបរិស្ថានខ្មែរមានដូចជានៅលើទន្លេសាបកំពង់ឆ្នាំងដាក់អំពើជាដើមយួនប្រភេទនេះពិតប្រាកដទៅទោះបីជាវាបង្ហាញមុខប្រាក់អំណាចអ៊ីងអាងនៅលើទឹកដីយើងប៉ុន្តែមិនមែនជាយួនដែលយើងគួរបារម្ភខ្លាំងនោះទេពីព្រោះថាយួនទាំងនេះវាបានបង្ហាញនៅសកម្មភាពរបស់វាថាវានឹងមករំលោភឬមករុះនៅលើទឹកដីយើងដោយខុសច្បាប់ដូច្នេះយួនប្រភេទនេះមិនពិបាកទប់ទល់ទេ
អ្វីដែលខ្ញុំគិតរាល់ថ្ងៃចំពោះបញ្ហាដែលត្រូវទប់ទល់ដែលត្រូវដោះស្រាយដែលត្រូវរកទប់នោះគឺជាយួនប្រភេទទី1និងប្រភេទទី2ជាពិសេសគឺយួនប្រភេទទី2ជាពិសេសគឺយួនប្រភេទទី1តែម្ដងដែលគ្រប់គ្រងស្ថានភាពកម្ពុជានៅក្នុងជួររដ្ឋាភិបាលអង្គការសង្គមស៊ីវិលមន្ត្រីរាជការហើយនិងអង្គការអ្នកមានដំណៀនមួយចំនួនធំនៅក្នុងប្រទេសសិទ្ធតែជាជនជាតិយួនបាទអញ្ចឹងខ្ញុំរំលឹកនៅបញ្ហាជូនបងប្អូនត្រឹមនឹងចុះថាយួនកំពុងតែកាន់កាប់ទឹកដីរបស់យើងចំនួនបញ្ហាក្នុងប្រទេសមិនមែនជារឿងខ្មែរហើយនឹងខ្មែរទេមិនមែនជារឿងរបស់ពលរដ្ឋខ្មែរនិងគណៈបកប្រជាជនទេវាគឺជារឿងរបស់ពលរដ្ឋខ្មែរទូទាំងនគរទូទាំងពិភពលោកដែលមានខ្មែរនោះនៅជាមួយនឹងជនជាតិយួនអានឹងខ្ញុំសូមជម្រាបជូនបងប្អូនជនជាតិឲ្យចាំឡើងវិញថាយើងមានត្រូវរួមតែមួយគត់មិនមែនត្រូវយើងជាគណៈបកនយោបាយណាមួយទេត្រូវរបស់យើងមិនមែនជាគណៈបក LDP ត្រូវរបស់យើងមិនមែនជាគណៈបកសង្គ្រោះជាតិត្រូវរបស់យើងមិនមែនជាគណៈបកមនតណ្ណដូមិនមែនជាគណៈបកនយោបាយឬក៏អង្គការសង្គមស៊ីវិលនៅក្នុងស្រុកខ្មែរឡើយសិទ្ធិរបស់ពលរដ្ឋខ្មែរបងប្អូនត្រូវចងចាំថាគឺជាជនជាតិយួនដែលបាននឹងកំពុងក្តោបក្តាប់ប្រទេសកម្ពុជាយើងបាទនេះគឺជាបញ្ហាអញ្ចឹងគឺថាតើយើងធ្វើអ្វីដើម្បីឲ្យមានដំណោះស្រាយបាទដោយសារតែខ្ញុំមើលឃើញថាយើងនៅមានប្រសិទ្ធភាពយើងនៅមានក្រីសង្ឃឹមមួយដែលមានប្រសិទ្ធភាពនោះគឺកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដែលអំពីកម្ពុជាហើយកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដែលអំពីកម្ពុជានឹងទៀតតោគឺត្រូវបានទទួលស្គាល់គ្រប់និន្នាការអង្គការសង្គមស៊ីវិលបូករួមទៅនឹងគណៈបកនយោបាយផងដែរថាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះគឺជាកូនសោមួយយ៉ាងសំខាន់ឬក៏ជាស្នាមទឹកមួយយ៉ាងសំខាន់ថាជាបាល់ជំងឺនៅកម្ពុជាបាទដោយសារតែហេតុនឹងហើយគឺខ្ញុំខិតខំចុះបេសកកម្មនៅប្រទេសបារាំងដើម្បីស្វែងរកឲ្យឃើញថាតើយើងរកមធ្យោបាយដូចម្តេចរកពលិសដូចម្តេចដើម្បីដឹកនាំស្នាមទឹកនោះមកជួយជាបាល់បងប្អូនជនរួមជាតិយើងឲ្យបានជាសះស្បើយដូច្នេះបានវាប្រកាសទៅដល់បេសកកម្មនៅប្រទេសបារាំងនេះឯងអញ្ចឹងខ្ញុំសូមជម្រាបបងប្អូនជនរួមជាតិថានៅពេលដែលខ្ញុំបានចុះដែលធ្វើការនៅក្នុងទឹកដីបារាំងគឺខ្ញុំបានជួបជាមួយបងប្អូនខ្មែរយើងជាច្រើនអ្នកពីតំបន់មួយទៅតំបន់មួយជាពិសេសខ្ញុំសូមលើកយកតំបន់មួយដែលនៅប្រទេសបារាំងហៅថាខេត្តរ៉ែននៅក្នុងខេត្តរ៉ែនគឺពួកយើងបានទៅចូលរួមស្ដាប់និងពិនិត្យក៏ដូចជាចោមមិត្តភាពជាមួយប្រជាពលរដ្ឋខ្មែរនៅប្រទេសបារាំងនៅក្នុងខេត្តរ៉ែនហើយក៏ជាឱកាសល្អមួយដែរនៅក្នុងអំឡុងពេលដែលខ្ញុំបានចុះទៅក្នុងខេត្តរ៉ែននោះចៃដំក៏សមាគមអាគីវដែលជាសមាគមថែរក្សាប្រពៃណីវប្បធម៌ខ្មែរនៅក្នុងខេត្តរ៉ែនគេអនុញ្ញាតឲ្យខ្ញុំបានចូលរួមស្ដាប់ក៏ដូចជាបញ្ចេញយោបល់ខ្លះៗជុំវិញបញ្ហាអំពីស្ថានភាពកម្ពុជាក៏ដូចជាមធ្យោបាយផ្សេងៗដែលយើងនឹងជ្រាបបំរុងទៅធ្វើដើម្បីដោះស្រាយបញ្ហាកម្ពុជាហើយវីដេអូនេះក៏សូមថ្លែងអំណរគុណទៅដល់លោកជាសមាគមអាគីវក៏ដូចជាសមាជិកសមាជិកាទាំងអស់របស់សមាគមអាគីវដែលបានអញ្ជើញខ្ញុំឬក៏អនុញ្ញាតខ្ញុំឲ្យបានចូលរួមនៅក្នុងអង្គប្រជុំរបស់ពួកគាត់បាទលទ្ធផលដ៏ប្រសើរមួយនៅក្នុងការជួបប្រជុំជាមួយសមាគមអាគីវក៏ដូចជាពលរដ្ឋខ្មែរនៅក្នុងខេត្តរ៉ែនគឺមានភាពកក់ក្ដៅយ៉ាងខ្លាំងពីព្រោះថាប្រជាពលរដ្ឋនៅទីនោះបានសហគមន៍យ៉ាងកក់ក្ដៅក៏ដូចជាផ្ដល់សម្លេងគាំទ្រនិងបានសច្ចាជាមួយបងប្អូនរួមគ្នាថាពួកយើងត្រូវតែរួមរងគ្នាដើម្បីគាត់រំលើង23ដុល្លារដែលបាននឹងកំពុងគេបំបត្តិចោលនឹងឲ្យមានប្រសិទ្ធភាពឡើងវិញបាទហើយពួកគាត់ក៏បានបញ្ជាក់ផងដែរថាពួកគាត់នឹងផ្ដល់ឱកាសឲ្យខ្ញុំបានទៅជាលើកទី2និងលើកទី3ដើម្បីពិសារគ្នាលំអិតថាតើប្រជាពលរដ្ឋបារាំងអាចជួយអ្វីខ្លះដើម្បីដឹកនាំនិងកិច្ចប្រព្រឹត្តសន្តិភាពក្រុងប៉ារីសចូលទៅក្នុងស្រុកខ្មែរដើម្បីព្យាបាលជំងឺរបស់ជនជាតិជាបានហើយខ្ញុំបានរៀបរាប់ប្រាប់គាត់មួយចំនួនផងហើយប៉ុន្តែនៅមិនទាន់លំអិតនៅឡើយពីព្រោះមនោសញ្ចេតនាដែលយើងជួបគ្នាជាលើកទី1វាមិនទាន់មានជ្រ
ើជ្រើសនៅឡើយទេបាទអញ្ចឹងនេះគឺជាលទ្ធផលទី1ដែលពួកយើងបានចូលរួមជាមួយបងប្អូនខ្មែរនៅក្នុងខេត្តរ៉ែងបាទនៅពីនៅភារកិច្ចទី2ឬក៏សកម្មភាពទី2របស់ខ្ញុំបាទគឺខ្ញុំបាទបានមកជួបជុំបងប្អូនខ្មែរនៅប៉ារីសដែលជាសមាគមមួយដែលមានឈ្មោះថាសមាគមខ្មែរគាំទ្រកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស23តុលាឆ្នាំ1991សមាគមនេះបង្កើតឡើងនៅឆ្នាំ2005បង្កើតឡើងនៅក្នុងគោលបំណងដើម្បីទីមួយថែរក្សាវប្បធម៌ប្រពៃណីខ្មែរនៅក្នុងប្រទេសបារាំងដើម្បីកុំឲ្យប្រពៃណីនិងវប្បធម៌របស់ខ្លួនបាត់បង់ទោះបីជាខ្លួនជាអ្នកស្រុកឆ្ងាយយ៉ាងណាក៏ដោយក៏ចិត្តគំនិតនិងសេចក្តីស្រឡាញ់របស់ពួកគាត់ចំពោះជនរួមជាតិខ្មែរចំពោះប្រពៃណីខ្មែរចំពោះប្រទេសកម្ពុជារឹតតែមានកម្លាំងស្វេដងលើកជាប្រទេសខ្មែរនៅក្នុងស្រុកជាតិគឺបណ្ដាលឲ្យពួកគាត់បង្កើតជាសមាគមមួយឈ្មោះថាសមាគមខ្មែរគាំទ្រកិច្ចប្រជុំសន្តិភាពទីក្រុងប៉ារីសដែលទីកម្ពុជាដែលសមាគមនេះដឹកនាំទៅដោយប្រធានគុណសំទោសខ្ញុំត្រូវមើលឯកសារទៅប្រធានគឺប្រធានគុណចំណែកគេអត់មើលគឺផ្លេចសំទោសបាទមាននៅក្នុងនោះមានអនុប្រធានលោកហានវ៉ាន់ថនហើយខ្ញុំនឹងបាទឯកសារមើលចិត្តគឺផ្លេចបាទនេះគឺជាផ្នែកដឹកនាំរបស់សមាគមរបស់អង្គការឬក៏ជាហៅសមាគមខ្មែរគាំទ្រកិច្ចប្រជុំសន្តិភាពទីក្រុងប៉ារីសនៅទីកម្ពុជាហើយនេះគឺជាលោកអនុប្រធានហាំបាត់ឆនបាទហើយក្នុងនេះមានសមាជិកការរបស់គាត់78អ្នកទៀតបាទហើយសំទោសដោយសារតែខ្ញុំមិនចាំឈ្មោះគាត់អស់ដោយសារជួបគ្នាជាលើកទី1ខ្ញុំសូមធ្វើការបង្ហាញអូខេអូខេណាស់ហើយប្រតិជនគួងសក់ជាប្រធានបាទព្រះបណ្ឌិតគុណគួងសុខជាប្រធានហើយបងប្រុសហានវ៉ាន់ថនជាអនុប្រធានទី1បាទនៅក្នុងនោះមានសុងលូរ៉េតជាអនុប្រធានទី2មីសហានលីជាអគ្គលេខាធិការហើយឌួងសាបាធេក៏ជាអគ្គលេខាធិការផងដែរនៅក្នុងសមាគមរបស់បងប្អូនខ្មែរនៅប្រទេសបារាំងហើយសមាគមនេះគឺខ្ញុំបញ្ជាក់ជំរាបជូនបងប្អូនអញ្ចឹងគឺគេធ្វើការដើម្បីជំរុញទៅឲ្យអង្គការសហគមន៍ជាតិនិងសហគមន៍អន្តរជាតិធ្វើយ៉ាងណាឲ្យគេគាំទ្រនៅសន្ធិសញ្ញាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសចូលទៅក្នុងស្រុកខ្មែរយើងវិញបាទហើយមិនតែប៉ុណ្ណោះក៏ពួកគាត់ខិតខំឲ្យអស់ពីកម្លាំងកាយចិត្តដើម្បីធ្វើការទំនាក់ទំនងជាមួយពលរដ្ឋរងគ្រោះនៅក្នុងស្រុកខ្មែរដើម្បីឲ្យវាមានការទំនាក់ទំនងគ្នារវាងអ្នកដែលធ្វើការការទូតហើយនិងអ្នករងគ្រោះផងដែរបាទនេះគឺជាសមាគមមួយដែលខ្ញុំបានបានទទួលដូចជាខ្ញុំបានផុសនៅក្នុង Facebook របស់ខ្ញុំហើយដែលមានការប្រជុំជុំគ្នាហើយក៏សូមអរគុណទៅដល់សមាគមខ្មែរនៅបារាំងដែលជាសមាគមគាំទ្រកិច្ចប្រជុំសន្តិភាពទាំងបីផងដែរបានអនុញ្ញាតឲ្យខ្ញុំបានចូលទៅពិភាក្សាជជែកវិញ្ញាណហើយបានផ្ដល់អត្ថបទឲ្យខ្ញុំបានធ្វើជាប្រធានជំនុំនៅទីនោះបាទជាប្រធាននៅអង្គជំនុំនៅទីនោះបាទសូមអរគុណពីចម្ងាយម្ដងទៀតបាទហើយជាពិសេសក៏សូមអរគុណទៅដល់សមាគមរបស់លោករបស់បងប្អូនខ្មែរដែលមានឈ្មោះថាសម្ពោះសមាគមគាំទ្រកិច្ចប្រជុំសន្តិភាពទីក្រុងប៉ារីស23តុលាឆ្នាំ1991នោះដែលបានទទួលខ្ញុំបាទយ៉ាងកក់ក្ដៅក្រៅទៅពីការពិភាក្សាទីការប្រជុំក៏បាននាំខ្ញុំបាទទៅហូបអាហារជាមួយគ្នានៅភោជនីយដ្ឋានបាទសូមអរគុណដាច់ថ្មីបាទឥឡូវខ្ញុំសូមសង្ខេបរឿងនឹងប៉ុណ្ណឹងចុះនៅមានទីកាមួយទៀតដែលសំខាន់ជាងគេដែលជាលទ្ធផលមួយ
កក់ក្តៅបំផុតហើយក៏ជាតំណែងនៅក្នុងក្តីសង្ឃឹមរបស់បងប្អូនជនជាតិផងដែរនោះគឺជាអង្គការចលនាផ្នែកសត្វស្រុកដូចប្រកាសទៅខ្ញុំនិយាយលើកទី1លើកទី2នៅក្នុងការជំនួបរបស់ខ្ញុំបាទជាមួយបងប្អូនខ្មែរឬមួយក៏ជាមួយសមាគមនីមួយនីមួយថាបីដូចជាមានការត្រឡប់មកវិញមិនតាមលំដាប់លំដោយទេទឹកប្រកាសទៅអ្វីដែលខ្ញុំបានទីជួបមុនគេនោះមិនមែនសមាគមអាគីវទេគឺចលនាខ្មែរចាស់ស្រុកបាទហើយខ្ញុំក៏សូមជម្រាបបងប្អូនដែរថាចលនាខ្មែរចាស់ស្រុកចលនាខ្មែរចាស់ស្រុកគឺជាអង្គការមួយដែលធ្វើការផ្នែកការទូតជាមួយសហគមន៍អន្តរជាតិជាមួយអង្គការសហជីវជាតិដូចខ្ញុំបាទបានផុសឬក៏ share YouTube របស់គាត់នៅក្នុងtimeline Facebook របស់ខ្ញុំអញ្ចឹងហើយប្រធានដឹកនាំរបស់ចលនាផ្នែកចាស់ស្រុកគាត់ឈ្មោះលោកស្រីបណ្ឌិតចាក់សុខុនបាទគាត់ខិតខំប្រឹងប្រែងយ៉ាងអស់ពីកម្លាំងកាយចិត្តនៅក្នុងការទំនាក់ទំនងសហគមន៍អន្តរជាតិក៏ដូចជាទំនាក់ទំនងអង្គការសហជីវជាតិបងប្អូនអាចចូលតាមដានមើលសកម្មភាពរបស់គាត់នៅក្នុង YouTube របស់គាត់ដែលយើងអាចនិយាយឈ្មោះថាផ្នែកចាស់ស្រុកទៅអញ្ចឹងក៏អាចមើលឃើញនៅសកម្មភាពរបស់គាត់គាត់មានការប្រជុំជារៀងរាល់ឆ្នាំជាមួយអង្គការសហជីវជាតិជាមួយសហគមន៍អន្តរជាតិគាត់បានលើកឡើងជាច្រើនអំពីបញ្ហាសង្គមរបស់ខ្មែរយើងការសម្លាប់ការជម្លៀសការរំលោភសិទ្ធិមនុស្សរឿងបូរណភាពទឹកដីឬព្រំដែនគឺគាត់ចូលប្រជុំជាមួយអង្គការសហជីវជាតិជារៀងរាល់ឆ្នាំគឺបានប្រកាសឬមួយក៏ផ្ដល់ដំណឹងអស់នឹងជូនទៅអង្គការសហជីវជាតិឬក៏សហគមន៍អន្តរជាតិហើយខ្ញុំជាជា 100% ថាដំណឹងរបស់បងប្អូនដែលរងគ្រោះនៅក្នុងស្រុកខ្មែរគឺបានជាទទួលស្គាល់ទទួលដឹងឮគ្រប់គ្នាហើយនៅក្នុងអង្គការសហជីវជាតិឬក៏សហគមន៍អន្តរជាតិពីព្រោះបច្ចុប្បន្នជាក់ស្ដែងខ្ញុំបានមើលឃើញដល់ផ្នែកចំពោះការចូលរួមរបស់លោកស្រីបណ្ឌិតនៅក្នុងអង្គជំនុំទីជាតែជាប្រវត្តិនៃអង្គជំនុំតាមរយៈការប្រកាសផ្សាយរបស់គាត់ឲ្យខ្ញុំបានមើលបាននឹងហើយអញ្ចឹងគឺថាតើការជួបគ្នារបស់ខ្ញុំរវាងអង្គការនីមួយៗហ្នឹងតើលទ្ធផលពិតប្រកបនោះអ្វីដែលជាលទ្ធផលខ្ញុំសង្ឃឹមជាជាក់ខ្លាំងជាងគេដល់ពេលក្នុងការធ្វើការសន្និដ្ឋានរបស់ខ្ញុំបាទក្នុងការជួបជុំរវាងអង្គការមួយទៅអង្គការមួយយកអង្គការមួយទៅអង្គការមួយខ្ញុំធ្វើការសន្និដ្ឋានថាចំណុចច្រឡោះប្រហោងរបស់ពួកយើងដែលជាជនជាតិខ្មែរនឹងគឺជាបបាក់សន្តិស្អីទៅក៏ហៅថាជាបបាក់សន្តិរវាងអង្គការទាំងអស់នឹងនៅក្នុងប្រទេសបារាំងមានអង្គការច្រើនណាស់តែខ្ញុំបានជួបតែ3អង្គការទេដូចជាពីច្រើនគេហៅផ្នែកហៅថាសមាគមតែខ្ញុំធ្លាប់ហៅថាអង្គការអង្គការចឹងទៅអង្គការទាំងឡងទៅខ្ញុំជួបតែអង្គការ3ទេប៉ុន្តែខ្ញុំជំរាបបងប្អូនថាអង្គការទាំង3នេះថៃក្បត់ថាប្រើឈ្មោះថាស្រឡាញ់ប្រជាជាតិប្រើឈ្មោះថាស្រឡាញ់ប្រជាពលរដ្ឋខ្មែរថាអីយើងស្រឡាញ់ប្រជាពលរដ្ឋខ្មែរដូចគ្នាយើងស្រឡាញ់សង្គមខ្មែរដូចគ្នាថាអីក៏យើងធ្វើការបែកគ្នាធ្វើការផ្សេងគ្នាគ្មានទំនាក់ទំនងគ្នាពេលខ្លះខ្ញុំមានការអស់សង្ឃឹមយ៉ាងខ្លាំងនៅពេលដែលខ្ញុំបានរៀបរាប់អំពីឈ្មោះអង្គការមួយទៅឲ្យអង្គការមួយទៀតស្ដាប់ជារៀងឈ្មោះអង្គការមួយទៅអង្គការមួយទៀតស្ដាប់សូម្បីតែឈ្មោះអង្គការនីមួយនីមួយក៏ពួកគេអត់ស្គាល់គ្នាផងក៏ពួកគេអត់ស្គាល់គ្នាផងនឹងគឺជាជំងឺមួយរបស់ខ្មែរអង្គការម្ចាស់ស្រុកបង្កើតឡើងយូរជាងគេចលនាខ្មែរម្ចាស់ស្រុកបង្កើតឡើងជា10ឆ្នាំហើយប៉ុន្តែជួបប្រជាពលរដ្ឋខ្មែរជួបបងប្អូនជនជាតិដទៃទៀតនិងអង្គការដទៃទៀតអត់បានស្គាល់ផងហើយគាត់ធ្វើការដោយចំហមានការចូលរួមជាមួយអង្គការសហជីវជាតិសហគមន៍អន្តរជាតិជាច្រើនលើកច្រើនសារប៉ុន្តែអត់មានអ្នកណាស្គាល់អត់មានអ្នកណាដឹងថាគាត់ធ្វើអីទេហើយដល់ពេលខ្ញុំជួបទៅអង្គការខ្មែរម្ចាស់ស្រុកទៀតថាចុះអុកលោកស្រីបណ្ឌិតមានស្គាល់អង្គការអាគីវទេមានស្គាល់អង្គការខ្មែរកិច្ចប្រឹងប្រែងសន្តិភាពទីក្រុងប៉ារីសដែលពីកម្ពុជានៅប្រទេសបារាំងនេះគាត់ថា
្រពាប់លើដែរតែមិនដឹងថាគេធ្វើអីអញ្ចឹងមានន័យថាខ្មែរដែលចង់រកជាតិគឺបានបែកខ្ញែកគ្នាអត់ជលអំពីកូនបំណងរបស់ខ្លួនរៀងខ្លួនទៅទេអត់ស្វែងយល់អំពីសកម្មភាពដៃគូទេបានន័យថាអ្នកណាធ្វើដោយតែនឹងទៅអ្នកណាធ្វើដោយតែនឹងទៅនេះគឺជាចំណុចខ្សោយដែលខ្មែរយើងមិនអាចរំដោះប្រទេសជាតិបានខ្មែរនៅក្នុងស្រុកបែកចែកជាក្រុមជាបកជាពួកមើលមុខគ្នាមិនចំលៀបពណ៌គ្នាទៅវិញទៅមកប្រៀបដូចជាវត្តជុលដែលគេយកខ្ជុំមកលៀបមុខសូម្បីតែបងប្អូនសាច់ញាតិបង្កើតប្រជុំកັບចាក់គ្នាដែរនៅហើយដែលជាជំនឿរបស់ពួកយើងដែលមិនអាចរំដោះខ្លួនចេញអំពីអាណានិគមយួនបានដល់ពេលខ្ញុំមកប្រទេសខាងក្រៅក៏ដូចគ្នាទៀតសមាគមមួយជាមួយឬក៏អង្គការមួយជាមួយអត់តដែលនិយាយរកគ្នាផងអត់តដែលពិភាក្សាគ្នាអំពីបញ្ហាប្រជាជាតិរួមគ្នាផងទាំងនឹងហើយដែលជាពិបាកខ្ញុំមើលឃើញដូច្នេះខ្ញុំក៏ចាប់ដើមពិភាក្សាអត់ជាមួយអង្គការមួយជាមួយអញ្ចឹងខ្ញុំនិយាយអំពីពេលវេលាឬក៏រយៈពេលនៃការជជែកឬក៏សុំយោបល់អំពីអង្គការខ្មែរប្រជាស្រុកដែលមានលោកធានលោកស្រីបណ្ឌិតសកសខុនរយៈពេល2ថ្ងៃទីយប់គឺជាជាសឹកតតខ្លួនមួយថ្ងៃតរនេះគោបាយហើយជាទៀតជាហើយគោបាយណាពេលជប់រហូតដល់ម៉ោង2ម៉ោង3រហូតដល់ខ្ញុំធ្វើការសន្និដ្ឋានមួយថាថាអីបានពីគាត់ចូលទៅអង្គការអន្តរជាតិចូលទៅថាគុំអន្តរជាតិហើយគ្មានការបំរាយទីព្រោះចំណុចសំខាន់ជាងគេគឺការសហការរវាងប្រជាប្រដ្ឋខ្មែរជាមួយអង្គការចលនាបានចាក់ស្រុកគឺនៅមានភាពទុកដោយម្ល៉េះនៅមានភាពទុកដោយម្ល៉េះអានឹងចំណុចទី1រវាងការសហការរបស់អង្គការខ្មែរចាក់ស្រុកហើយនឹងប្រជាប្រដ្ឋគឺនៅមានលក្ខណៈចន្លោះប្រហោងច្រើនបើនេះថាវាមិនស្រុកខ្លួនគ្នាទេអ្នកដឹងខ្ញុំចាត់ទុកថាអង្គការចលនាខ្មែរចាក់ស្រុកគឺជាអ្នកដឹងអ្នកដឹងរៀបការទៅអង្គការអន្តរជាតិទៅថាប្រមន្ត្រាជាតិគឺយកតែរបាយការណ៍ចេញអំពីអង្គការសង្គមស៊ីវិលនៅក្នុងស្រុកខ្មែរទេហើយអង្គការសង្គមស៊ីវិលនៅក្នុងស្រុកខ្មែរគឺពួកគេយកអាជីវកម្មចំពោះការរងគ្រោះរបស់ប្រជាពលរដ្ឋធ្វើជាអាជីវកម្មបើនេះថាប្រជាពលរដ្ឋរងគ្រោះទាំងអស់នឹងគឺជាមុខរបររបស់ពួកគេពួកគេមិនដែលបានចោះទៅគេចាក់ដៃបាក់លោះត្រឹមត្រូវបញ្ជូនឯកសារនឹងទៅឲ្យលោកស្រីចាក់សខុនទេគេធ្វើសារសារគេធ្វើប្រយោលប្រយោលតែប៉ុណ្ណឹងគឺថាខ្ញុំមានផុសសារអីដែលជាចោះប្រកាសអង្គការសង្គមស៊ីវិលជា3000នឹងថាធ្វើការមិនច្បាស់លាស់ពីព្រោះខ្ញុំគឺជាជនរងគ្រោះមួយក្នុងចំណោមជនរងគ្រោះរាប់លាននាក់នៅក្នុងស្រុកខ្មែរគាត់តាមសំខាន់ជាងគេនោះគឺបញ្ហានៅខេត្តបច្ចេកទេសម្ដងដែលជាបញ្ហាធំហើយរងគ្រោះជាលក្ខណៈប្រព័ន្ធជួនថាអង្គមទៅអង្គការសង្គមស៊ីវិលចាក់3000អង្គការនៅក្នុងស្រុកខ្មែរមានដំណេកថាតើគេស្លាប់ប្រជាពលរដ្ឋនៅបច្ចេកទេសប្រមាណអ្នកគឺគាត់អត់ដឹងទេពីព្រោះហេតុអីបានគាត់អត់ដឹងព្រោះព្រោះថាផ្នែកនៃគេពួតកំបានបច្ចេកទេសនោះដែលមានកងទ័ពរាប់ពាន់អ្នកទៅពួតនោះគឺពួកគាត់មិនដឹងនៅទីណាទេគាត់នៅក្នុងអอฟฟิศគាត់នៅឡើយគាត់អត់មានខិតខំជាជាលូនក្រាបដើម្បីទៅយកផកតាទៅយកសកម្មភាពដែលគេកាប់ជាសម្រាប់គេផ្លាត់ជាប្រវត្តិនៅក្នុងតំបន់ហ្នឹងទេនេះគឺជាផកតាមួយហើយក៏ជាកន្លែងមួយដែលខ្ញុំអះអាងថាអង្គការសង្គមស៊ីវិលតាម3000ហ្នឹងគឺអត់តែធ្វើសកម្មណាមួយឲ្យបានច្បាស់លាស់សម្រាប់បញ្ជូនរបាយការណ៍ហ្នឹងទៅឲ្យសហគមន៍អន្តរជាតិឬក៏អង្គការសហជីវជាតិទេសូម្បីតែមកដល់ពេលរាល់ថ្ងៃនេះប្រជាពលរដ្ឋនៅក្នុងប្រមាណគុំកំពុងរំដីស្រុកឆ្លងខេត្តកញ្ចេះបាត់ខ្លួនប្រមាណក៏ពួកអង្គការនឹងអត់ដែលនិយាយផងក៏មិនដែលចេញផលិតផងរាល់ថ្ងៃប្រជាពលរដ្ឋដែលរស់នៅក្នុងភូមិប្រមាណគុំកំពុងរំដីស្រុកឆ្លងខេត្តកញ្ចេះបាទសិតតែជាប្រជាពលរដ្ឋថ្មីដែលបានចូលមកនៅក្នុងទឹកដីនោះចំណែកប្រជាពលរដ្ឋចាស់1200គ្រួសារដែលរស់នៅក្នុងតំបន់នោះត្រូវបានគេជំនះចេញទៅបាត់អស់គឺថាអង្គការសង្គមស៊ីវិលនឹងដឹងរឿងទេអត់ដឹងរឿងអីទាំងអស់នឹងហើយដែលជាកំបៅមួយដែលជាចំណុចខ្វះខាតមួយ
ដែលថាគុំអន្តរជាតិឬក៏អង្គការសហប្រជាជាតិគេមិនអាចលូកដៃចូលប្រទេសកម្ពុជាបានពីព្រោះថាជនរងគ្រោះបិទប្រកាសដៅខ្លាំងគេមិនដែលបានទៅធ្វើរបាយការណ៍ឬក៏ថតដឹកយកគិតទៅជាជាក់ដែលនឹងបញ្ជូនទៅអង្គការសហប្រជាជាតិទេអញ្ចឹងអ្នកដែលធ្វើការនៅក្រៅប្រទេសដោយលោកដៃចាក់សខុនលោកដៃមន្ត្រីចាក់សខុនគាត់មិនបានចុះដៅទេគាត់មានសកម្មជនរបស់គាត់នៅក្នុងស្រុកខ្មែរប៉ុន្តែសកម្មជនរបស់នោះមិនខុសអីអំពីអង្គការសង្គមស៊ីវិលជាង3000នោះទេនៅពេលដែលបុរសគ្រប់គ្រងពិតប្រកបគាត់អត់ដឹងរឿងផងខ្ញុំមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅពេលដែលខ្ញុំបានជួបជាមួយលោកស្រីបណ្ឌិតខ្ញុំបានជួបគាត់ថាលោកស្រីតើលោកស្រីដឹងទេថានៅឆ្នាំ2012មានកងទ័ពប្រខ័ណ្ឌបាលរាប់ពាន់នាក់អមដោយឧបធម្មពិចារពីគ្រឿងបានទៅសម្លាប់ស្លាប់ជំនះប្រជាពលរដ្ឋចេញពីតំបន់ភូមិប្រដាប់ភូមិកំពង់ដំរីស្រុកឆ្លូខេត្តកែបលោកស្រីមិនដឹងថាគាត់បានប៉ុន្តែមិនមែនគាត់បានទៅមើលឃើញទេសកម្មជនរបស់គាត់អ្នកនីអង្គការរបស់គាត់នៅក្នុងស្រុកខ្មែរក៏មិនបានឃើញដែរឬទៅតាមព័ត៌មានហើយខ្ញុំជួបគាត់ទេថាតើលោកស្រីទួបានព័ត៌មាននឹងមានអត្ថន័យយ៉ាងម៉េចដែរលោកស្រីចំពោះរឿងនឹងសូមឲ្យលោកស្រីជួយធ្វើការសន្និដ្ឋានលោកស្រីថារីកគឺជារឿងអបគមគាត់ថាវាគឺជារឿងអបគមនៅក្នុងផ្នែករបស់អង្គការសង្គមស៊ីវិលគ្រប់រូបគេថាការដាក់កងទ័ពរបស់រដ្ឋាភិបាលជាង1000នាក់នឹងដែលមានកងកម្លាំងចម្រុះ3ប្រភេទបលិសវិហារនិង BM រួមទៅនឹងអធិបតេយ្យចាស់ដែលដឹកនាំដោយចောင်းភេទមានជីវិតគឺជាការច្បាំងគ្នារវាងជនបដិវត្តន៍ហើយនឹងរដ្ឋាភិបាលខ្ញុំមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅពេលដែលអង្គការសង្គមស៊ីវិលនៅខាងក្រៅប្រទេសអត់ដឹងរឿងពិតហើយទទួលការលាក់បាំងអំពីអង្គការសង្គមស៊ីវិលក្នុងស្រុកអង្គការក្នុងស្រុកអត់មានរបាយការណ៍ជាក់លាក់ណាមួយដែលបញ្ជាក់ថារដ្ឋាភិបាលដាក់កងទ័ពទៅកាប់សម្រាប់ក្រុមជំនាញប្រជាពលរដ្ឋទេអានោះហើយដែលធ្វើឲ្យសហគមន៍អន្តរជាតិគេមិនបានដឹងរឿងពិតអញ្ចឹងការសន្និដ្ឋានរបស់ខ្ញុំថាវាមានរឿងខ្មៅមួយដែលបានបិទបាំងសេចក្តីឈឺចាប់នឹងការលំបាករបស់ប្រជាពលរដ្ឋខ្មែរមិនឲ្យមានផលតាមត្រឹមត្រូវបញ្ជូនទៅសហគមន៍អន្តរជាតិឬក៏អង្គការសហជីវិតនោះគឺទី1គណៈបកនយោបាយទី2គឺអង្គការសង្គមស៊ីវិលដែលជារណាំដែលជាអាវុធមុខ2ឬក៏ខ្ញុំហៅថាអ្នកដែលទីបាន3មុខនយោបាយឬក៏3ច្រកទី1ជនរងគ្រោះបិទប្រកាសគេមិនតែចោះស៊ើបអង្កេតបានត្រឹមត្រូវទី2ប្របាយការរបស់គេបញ្ជូនទៅថាគុំអន្តរជាតិគឺមិនច្បាស់លាស់បើន័យថាវាមានលក្ខណៈស្រាលវាគ្មានសម្ងួតអញ្ចឹងអង្គការសង្គមស៊ីវិលហើយនិងគណៈបកនយោបាយគឺជាផ្នែកគឺជាចមោះគឺជាត្រជាគឺជាមានតប្រាំសម្រាប់នាំទុកដល់ប្រជាពលរដ្ឋពិតប្រាកដបញ្ជូនទៅថាគុំអន្តរជាតិប៉ុន្តែទៅមកវិញដោយសារតែមានតប្រាំនោះឬក៏អ្នកដំណោះសារនោះអង្គការសង្គមស៊ីវិលនោះធ្វើការអបអរសាទរធ្វើការអបអរសាទរច្បាស់លាស់ឬក៏មានចេតនាមិនចោះបង្ហាញការពិតទៅថាគុំអន្តរជាតិទៅថាគុំអន្តរជាតិគេមានផ្ខតាមត្រឹមត្រូវដើម្បីសង្កត់ឬក៏លូកដៃចូលឋានការកម្ពុជានៅតែជារឿងរបស់ខ្ញុំដែលខ្ញុំភ្ញាក់ផ្អើលទៅពេលដែលខ្ញុំជួបអង្គការនីមួយៗគេហាក់បីដូចជាមើលមិនឃើញឆ្លុះឋានការកម្ពុជាដូចដែលពួកយើងរកគ្រោះពិតប្រកបទេមួយទៀតដែលខ្ញុំភ្ញាក់ផ្អើលជាងគេខ្ញុំទោះថាចោះក្រៅតែពីរឿងនៅប្រទេសការរំលោភបំពានទីជិះនៅក្នុងស្រុកខ្មែរតើលោកស្រីបានដឹងរឿងច្បាស់ទេគាត់ថាគាត់មានរបាយការណ៍តែរបាយការណ៍ទាំងនោះគាត់ទៅចោលតែអំពីអង្គការសង្គមស៊ីវិលក្នុងស្រុកខ្មែរទេគឺគ្មានដែលបានទទួលរឿងពិតអំពីជនរងគ្រោះឡើយមិនថាជនរងគ្រោះដល់គេក្តោបជាប់ដល់អង្គការសង្គមស៊ីវិលមានតែអង្គការសង្គមស៊ីវិលទេដែលអាចបញ្ជូនជីវរងគ្រោះនឹងទៅឲ្យអង្គការក្រៅប្រទេសបើអង្គការសង្គមស៊ីវិលទៅចោលបញ្ជូនគឺបញ្ជូនទៅបើគេមិនចង់គឺអត់ជួនកាលអង្គការសង្គមស៊ីវិលខ្លះ
ទទួលសំណុំរឿងពិតប្រកបរងគ្រោះពិតប្រកបគេយកអាសំណុំរឿងរងគ្រោះនឹងទៅចរចាជាមួយរដ្ឋាភិបាលដើម្បីបំបត្តិរឿងក្តីនឹងទៀតផងចាក់ឡាយទៅនៅកិច្ចការចាំរឿងពិតរដ្ឋាភិបាលដាក់កងទ័ពទៅសម្រាប់ជំនះខ្លាំងជាប្រវត្តិជាលក្ខណៈប្រព័ន្ធដែលមានស្ថានទំនុនទុកដែលអាចធ្វើឲ្យសហគមន៍អន្តរជាតិលោកដៃចូលទៅក្នុងប្រទេសកម្ពុជាបានប៉ុន្តែមកដល់ថ្ងៃនេះអង្គការសង្គមស៊ីវិលទាំងអស់អត់ដែលទៀតប្រើពាក្យថារដ្ឋាភិបាលដាក់កងទ័ពជាលក្ខណៈប្រព័ន្ធរាប់ពាន់នាក់ទៅសម្លាប់ជំនះនិងខ្លាំងជាប្រវត្តិគេទៅជាប្រាប់ថាគឺជារឿងទំនាស់ដីធ្លីអរងការមួយចំនួនគេដាក់កើចថាជាទំនាស់ដីធ្លីក៏បិចកប៉ុកទេមួយទៀតគេថាអូគឺជារឿងចង់ដួលរំលងរដ្ឋាភិបាលវាទៅជារឿងផ្សេងចាប់ទៅវិញអានឹងហើយដែលខ្ញុំមានការជាអល់នៅពេលដែលខ្ញុំទៅជួបអង្គការធំធំនៅប្រទេសក្រៅជាពិសេសចលនាបែបចាក់ត្រុកដែលគាត់ធ្វើទីការ10ឆ្នាំជាមួយអង្គការសហជីវិតនិងសហគមន៍អន្តរជាតិគឺគាត់អត់បានដឹងពីព្រោះគាត់ទទួលរបាយការណ៍តែរឿងកបិចកប់ជាពិសេសការប្រជុំនៅប្រមាណខែមុននៅសហរដ្ឋអាមេរិកលោកថុនសរាយអង្គការសង្គមស៊ីវិលជាច្រើនទៅចូលរួមទៅប្រជុំជាមួយសហរដ្ឋអាមេរិកក៏គេអត់បានលើកអត់បានជាក់លាក់ចំពោះទង្វើខុសស្គមរបស់រដ្ឋាភិបាលខ្មែរដែលមានផ្ោះតាមត្រឹមត្រូវនោះដែរគឺអត់មានគាត់ទទួលដឹងលើគ្រប់គ្រប់គ្នាហើយក្នុងអង្គការសហជីវជាតិឬក៏សហគមន៍អន្តរជាតិទីព្រោះផ្ោះតាមជាក់ស្ដែងខ្ញុំបានមើលឃើញតល់ភ្នែកចំពោះការចូលរួមរបស់លោកស្រីបណ្ឌិតនៅក្នុងអង្គជំនុំផ្សេងៗដែលជាប្រវត្តិនៃអង្គជំនុំតាមរយៈការប្រចាំផ្លាយរបស់គាត់ឲ្យខ្ញុំបានមើលបាទនឹងហើយអញ្ចឹងគឺថាតើការជួបគ្នារបស់ខ្ញុំរវាងអង្គការនីមួយៗហ្នឹងតើលទ្ធផលពិតប្រកបនោះអ្វីដែលជាលទ្ធផលខ្ញុំសង្ឃឹមជាជាក់ខ្លាំងជាងគេដល់ពេលក្នុងការធ្វើការសន្និដ្ឋានរបស់ខ្ញុំបាទក្នុងការជួបជុំរវាងអង្គការមួយទៅអង្គការមួយឬអង្គការមួយទៅអង្គការមួយខ្ញុំធ្វើការសន្និដ្ឋានថាចំណុចច្រឡោះប្រហោងរបស់ពួកយើងដែលជាជនជាតិខ្មែរនោះគឺជាបាយបាក់សន្តិស្អីទៅដែលហៅថាជាបាយបាក់សន្តិរវាងអង្គការទាំងអស់នោះនៅក្នុងប្រទេសបារាំងមានអង្គការច្រើនណាស់តែខ្ញុំបានជួបតែ3អង្គការនោះទេគឺជាច្រើនគេហៅផ្នែកគេហៅថាសមាគមតែខ្ញុំធ្លាប់ហើយថាអង្គការអង្គការអញ្ចឹងទៅអង្គការតែម្ដងទៅខ្ញុំជួបតែអង្គការ3នឹងទេប៉ុន្តែខ្ញុំជំរាបបងប្អូនថាអង្គការទាំង3នេះផ្ទៃបတ်ថាប្រើឈ្មោះថាស្រឡាញ់ប្រជាជាតិប្រើឈ្មោះថាស្រឡាញ់ប្រជាពលរដ្ឋខ្មែរហាក់អីយើងស្រឡាញ់ប្រជាពលរដ្ឋខ្មែរដូចគ្នាយើងស្រឡាញ់សង្គមខ្មែរដូចគ្នាហាក់អីក៏យើងធ្វើការបែកគ្នាធ្វើការផ្សេងគ្នាគ្មានទំនាក់ទំនងគ្នាពេលខ្លះខ្ញុំមានការអស់សង្ឃឹមយ៉ាងខ្លាំងនៅពេលដែលខ្ញុំបានរៀបរាប់អំពីឈ្មោះអង្គការមួយទៅឲ្យអង្គការមួយទៀតស្ដាប់ទៅរៀបឈ្មោះអង្គការមួយទៅឲ្យអង្គការមួយទៀតស្ដាប់សូម្បីតែឈ្មោះអង្គការនីមួយនីមួយក៏ពួកគេអត់ស្គាល់គ្នាផងក៏ពួកគេអត់ស្គាល់គ្នាផងនឹងគឺជាជំងឺមួយរបស់ខ្មែរអង្គការម្ចាស់ស្រុកបង្កើតឡើងយូរជាងគេចលនាបែបម្ចាស់ស្រុកបង្កើតឡើងជា10ឆ្នាំហើយប៉ុន្តែទោះជាបរិបទខ្មែរទោះបងប្អូនជនជាតិដទៃទៀតនិងអង្គការដទៃទៀតអត់បានស្គាល់ផងហើយគាត់ធ្វើការដោយចំហមានការចូលរួមជាមួយអង្គការសហជីវជាតិសហគមន៍អន្តរជាតិជាច្រើនលើកច្រើនសារប៉ុន្តែអត់មានអ្នកណាស្គាល់អត់មានអ្នកណាដឹងថាគាត់ធ្វើអីទេហើយដល់ពេលខ្ញុំជួបទៅអង្គការខ្មែរម្ចាស់ស្រុកទៀតថាចុះអង្គលោកស្រីបណ្ឌិតមានស្គាល់អង្គការអាគីលទេមានស្គាល់អង្គការខ្មែរកិច្ចប្រឹងប្រែងសន្តិភាពទីក្រុងប៉ារីសដែលពីកម្ពុជានៅប្រទេសបារាំងទេគាត់ថាធ្លាប់លើដែរតែមិនដឹងថាគេធ្វើអីអញ្ចឹងមានន័យថាខ្មែរដែលចង់រកជាតិគឺបានបែកខ្ញែកគ្នាអត់យល់អំពីគោលបំណងរបស់ខ្លួនរៀងៗខ្លួននោះទេអត់ស្វែងយល់អំពីសកម្មភាពដៃគូទេបានន័យថាអ្នកណាធ្វើដោយតែនឹងទៅអ្នកណាធ្វើដោយតែនឹងទៅនេះគឺជាចំណុចខ្សោយដែលខ្មែរយើងមិនអាចរំដោះប្រទេសជាតិបានខ្មែរនៅក្នុងស្រុកបែកចែកជាក្រុម
ជាបាក់ជាពួកមើលមុខគ្នាមិនចំលៀបពណ៌គ្នាទៅវិញទៅមកប្រៀបដូចជាមន់ជុលដែលគេយកខ្ជុំមកលៀបមុខសូម្បីតែបងប្អូនសាច់ញាតិបង្កើតក៏ជួបកັບចាក់គ្នាដែរនឹងហើយដែលជាជំនឿរបស់ពួកយើងដែលមិនអាចប្រដោះខ្លួនចេញអំពីអាណានិគមយួនបានបើពេលខ្ញុំមកប្រទេសខាងក្រៅក៏ដូចគ្នាទៀតសមាគមនីមួយៗឬក៏អង្គការនីមួយៗអត់ទាំងដែលនិយាយរកគ្នាផងអត់ទាំងដែលពិភាក្សាគ្នាអំពីបញ្ហាប្រទេសជាតិរួមគ្នាផងដំណឹងហើយដែលជាវិបត្តិខ្ញុំមើលឃើញដូច្នេះខ្ញុំក៏ចាប់ដើមពិភាក្សាលោកអឹកជាមួយអង្គការនីមួយអញ្ចឹងខ្ញុំនិយាយអំពីពេលវេលាឬក៏រយៈពេលនៃការជជែកឬក៏សុំយោបល់អំពីអង្គការផ្នែកចាស់ស្រុកដែលមានលោកប្រធានលោកត្រីបណ្ឌិតចក្រសខុនរយៈពេល2ថ្ងៃ2យប់គឺជជែកគ្នាសឹងតតភ្លឺមួយថ្ងៃតល់នេះហូបបាយហើយជជែកទៀតជជែកហើយហូបបាយណាពេលយប់រហូតដល់ម៉ោង2ម៉ោង3រហូតដល់ខ្ញុំធ្វើការសន្និដ្ឋានមួយថាថាអីបានជាគាត់ចូលទៅអង្គការសហវិជ្ជាជីវៈចូលទៅសហគមន៍អន្តរជាតិហើយគ្មានការបោះដៃពីព្រោះចំណុចសំខាន់ជាងគេគឺការសហការរវាងប្រជាប្រដ្ឋផ្នែកជាមួយអង្គការចលនាផ្នែកចាត់ដុកគឺនៅមានភាពទុតសោយនៅឡើយនៅមានភាពទុតសោយនៅឡើយអានឹងចំណុចទី1រវាងការសហការរបស់អង្គការផ្នែកចាត់ដុកហើយនឹងប្រជាប្រដ្ឋគឺនៅមានលក្ខណៈចន្លោះប្រហោងច្រើនបើនេះថាវាមិនសក់ព្រោះទេអ្នកផ្ដំខ្ញុំចាត់ទុកថាអង្គការចលនាបច្ចុប្បន្ននោះគឺជាអ្នកផ្ដំអ្នកផ្ដំអ្នករៀបការទៅអង្គការសហវិជ្ជាជីវៈទៅសហគមន៍អន្តរជាតិគឺយកតែរបាយការណ៍ចេញអំពីអង្គការសង្គមស៊ីវិលនៅក្នុងស្រុកខ្មែរទេហើយអង្គការសង្គមស៊ីវិលនៅក្នុងស្រុកខ្មែរគឺពួកគេយកអាជីវកម្មចំពោះការរងគ្រោះរបស់ប្រជាពលរដ្ឋធ្វើជាអាជីវកម្មបានន័យថាប្រជាពលរដ្ឋរងគ្រោះទាំងអស់នឹងគឺជាមុខរបររបស់ពួកគេពួកគេមិនដែលបានចោះទៅពួកគេចាក់ដែកបាក់លោះត្រឹមត្រូវបញ្ជូនឯកសារនឹងទៅឲ្យលោកត្រីសកខុនទេគេធ្វើសាសាគេធ្វើប្រយោលប្រយោលតែប៉ុណ្ណឹងគឺថាខ្ញុំមានផុសតាអីដែលមានចោះប្រកាន់អង្គការសង្គមស៊ីវិលជាង3000នឹងថាធ្វើការមិនបាក់លោះពីព្រោះខ្ញុំគឺជាជនរងគ្រោះមួយក្នុងចំណោមជនរងគ្រោះរាប់លាននាក់នៅក្នុងស្រុកខ្មែរខនតាមសំខាន់ជាងគេនោះគឺបញ្ហានៅខេត្តបច្ចេកទេសម្ដងដែលជាបញ្ហាធំហើយរងគ្រោះជាលក្ខណៈប្រព័ន្ធជឿថាអង្គការសង្គមស៊ីវិលចាក់3000អង្គការនៅក្នុងស្រុកខ្មែរមានដឹងទេថាតើគេស្លាប់ប្រជាពលរដ្ឋនៅបច្ចេកទេសប៉ុន្មាននាក់គឺគាត់អត់ដឹងទេពីព្រោះហើយមកគាត់អត់ដឹងព្រោះគាត់ថាថ្ងៃដែលគេពាត់តំបន់ប្រជែងនោះតែមានកងទ័ពរាប់ពាន់អ្នកទៅពាត់នោះគឺពួកគាត់មិនដឹងនៅទីណាទេគាត់នៅក្នុងអอฟฟิศគាត់នៅឡើយគាត់អត់មានខិតខំព្យាយាមលួងក្រាបដើម្បីទៅយកផុសតាទៅយកសកម្មភាពដែលគេកាប់គេសម្លាប់គេប្លន់ជាប្រព័ន្ធនៅក្នុងតំបន់នោះទេនេះគឺជាផុសតាមួយហើយគឺជាកន្លែងមួយដែលខ្ញុំអះអាងថាអង្គការសង្គមស៊ីវិលទាំង3000នឹងគឺអត់ដែលធ្វើពិការណាមួយឲ្យបានច្បាស់លាស់សម្រាប់បញ្ជូនរបាយការណ៍នឹងទៅឲ្យសហគមន៍អន្តរជាតិឬក៏អង្គការសហជីវជាតិទេសូម្បីតែមកដល់ពេលរាល់ថ្ងៃនេះប្រជាពលរដ្ឋនៅក្នុងប្រមាណគុំកំពុងរំដីត្រង់ជ្រងខាត់ប្រជាបាត់ខ្លួនប្រមាណក៏ពួកអង្គការនឹងអត់ដែលនិយាយផងក៏មិនដែលទៅផលិតផងរាល់ថ្ងៃប្រជាពលរដ្ឋដែលរស់នៅក្នុងគុំប្រមាណគុំកំពុងរំដីត្រង់ជ្រងខាត់ប្រជាបានសត្វតែជាប្រជាពលរដ្ឋថ្មីដែលបានចូលមកនៅក្នុងទឹកដីនោះចំណែកប្រជាពលរដ្ឋចាស់1200គ្រួសារដែលរស់នៅក្នុងតំបន់នោះត្រូវបានគេជំនះចេញទៅបាត់អស់សុខាភិបាលសង្គមស៊ីវិលនឹងដឹងរឿងទេអត់ដឹងរឿងអីទាំងអស់នឹងហើយដែលជាដំបៅមួយដែលជាចំណុចខ្វះខាតមួយដែលសហគមន៍អន្តរជាតិឬក៏អង្គការសហវិជ្ជាជីវៈគេមិនអាចលូកដៃចូលប្រទេសកម្ពុជាបានពីព្រោះថាជនរងគ្រោះបិទប្រកាសនៅខ្លាំងគេមិនដែលបានទៅធ្វើរបាយការណ៍ឬក៏ថតដិតយកចិត្តធៀបចាក់ដៃនឹងបញ្ជូនទៅអង្គការសហជីវជាតិទេអញ្ចឹងអ្នកដែលធ្វើការនៅក្រៅប្រទេសដោយលោកដីចាក់សខុនលោកត្រីបណ្ឌិតចាក់សខុនគាត់មិនបានចុះទៅទេគាត់មានសកម្មជនរបស់គាត់នៅក្នុងស្រុកខ្មែរប៉ុន្តែសកម្មជនទាំងអស់នោះមិនខុសអ
ៃអំពីឱកាសសង្គមស៊ីវិលជាង 3,000 នោះទេនៅពេលដែលពលរដ្ឋរងគ្រោះពិតប្រាកដគាត់អត់ដឹងរឿងផងខ្ញុំមានការភ័យផ្អើលយ៉ាងខ្លាំងនៅពេលដែលខ្ញុំបានជួបជាមួយលោកស្រីបណ្ឌិតខ្ញុំបានជួបគាត់ថាលោកស្រីតើលោកស្រីដឹងទេថានៅឆ្នាំ2012មានកងទ័ពរដ្ឋាភិបាលរាប់ពាន់នាក់អមទៅដោយឧត្តមវិជ្ជាទីគ្រឿងបានទៅសម្លាប់ខ្លាំងជំនឿប្រជាពលរដ្ឋចេញពីតំបន់ភូមិបណ្ដាឃុំកំពង់ដំរីចុះឆ្លងខេត្តកញ្ចេះលោកស្រីមិនដឹងថាគាត់ដឹងប៉ុន្តែមិនមែនគាត់បានទៅមើលឃើញទេសកម្មជនរបស់គាត់អ្នកងារអង្គការរបស់គាត់នៅក្នុងស្រុកខ្មែរក៏មិនបានឃើញដែរឬទៅតាមព័ត៌មានហើយខ្ញុំសួរគាត់ទៀតថាតើលោកស្រីទួបានព័ត៌មាននឹងមានអត្តន័យយ៉ាងម៉េចដែរលោកស្រីចំពោះរឿងហ្នឹងសូមឲ្យលោកស្រីជួយធ្វើការសន្និដ្ឋានលោកស្រីថានេះគឺជារឿងអបគមគាត់ថាវាគឺជារឿងអបគមនៅក្នុងភ្នែករបស់អង្គការសង្គមស៊ីវិលគ្រប់រូបគេថាការដាក់កងទ័ពរបស់រដ្ឋាភិបាលជាង 1,000 អ្នកនឹងដែលមានកងកម្លាំងចម្រុះ3ប្រភេទមនុស្សជាតិនិង PM រួមទៅនឹងអធិបតេយ្យចាត់ដែលដឹកនាំដោយសពភេកនិងមានសិវឿនគឺជាការច្បាំងគ្នារវាងជនបដិវត្តន៍ហើយនិងរដ្ឋាភិបាលខ្ញុំមានការភ័យអល់យ៉ាងខ្លាំងនៅពេលដែលអង្គការសង្គមស៊ីវិលនៅខាងក្រៅប្រទេសអត់ដឹងរឿងពិតហើយទទួលការលាក់បាំងអំពីអង្គការសង្គមស៊ីវិលក្នុងស្រុកអង្គការក្នុងស្រុកអត់មានរបាយការណ៍ជាក់លាក់ណាមួយដែលបញ្ជាក់ថារដ្ឋាភិបាលដាក់កងទ័ពទៅកាប់សម្លាប់ក្រុមជនជាតិបរទេសអានោះហើយដែលធ្វើឲ្យសហគមន៍អន្តរជាតិគេមិនបានដឹងរឿងពិតអញ្ចឹងការសន្និដ្ឋានរបស់ខ្ញុំថាវាមានរញ៉ាំងខ្មៅមួយដែលបានបិទបាំងសេចក្តីឈឺចាប់និងការលំបាករបស់ប្រជាពលរដ្ឋខ្មែរមិនឲ្យមានផលតាមត្រឹមត្រូវបញ្ជូនទៅសហគមន៍អន្តរជាតិឬក៏អង្គការសហជីវជាតិនោះគឺទី1គណៈបកនយោបាយទី2គឺអង្គការសង្គមស៊ីវិលដែលជារណាំដែលជាអាវុធមុខ2ឬក៏ខ្ញុំហៅថាអ្នកដែលទីបាន3នយោបាយឬក៏3ច្រកទី1ជនរងគ្រោះប្រកាសគេមិនទៅចោះទើបគេបានត្រឹមត្រូវទី2របាយការណ៍របស់គេបញ្ជូនទៅថាគុំអន្តរជាតិគឺមិនច្បាស់លាស់បន្តែថាវាមានលក្ខណៈស្រាលវាគ្មានសម្ងួនអញ្ចឹងអង្គការសង្គមស៊ីវិលហើយនិងគណៈបកនយោបាយគឺជាផ្នែកគឺជាចំណុចគឺជាត្រជាគឺជាញៀនទាំង5សម្រាប់នាំសុខសាន្តប្រជាពលរដ្ឋពិតប្រាកដបញ្ជូនទៅថាគុំអន្តរជាតិប៉ុន្តែទៅមកវិញដោយសារតែញៀនទាំង5ហ្នឹងឬក៏អ្នកដែលនាំសារហ្នឹងអង្គការសង្គមស៊ីវិលហ្នឹងធ្វើការអត់មានប្រសិទ្ធភាពធ្វើការអត់មានជាច្បាស់លាស់ឬក៏មានចេតនាមិនចង់បង្ហាញការពិតទៅថាគុំអន្តរជាតិទើបថាគុំអន្តរជាតិគេមានផ្ខាងត្រឹមត្រូវដើម្បីសង្កត់ឬក៏លូកដៃចូលស្ថានភាពកម្ពុជានៅតែជារឿងរបស់ខ្ញុំដែលខ្ញុំជាផ្អើលទៅវាដែលខ្ញុំជួបអង្គការនីមួយៗគេហាក់បីដូចជាមើលមិនឃើញផ្លុះស្ថានភាពកម្ពុជាដូចដែលពួកយើងរងគ្រោះពិតប្រាកដទេមួយទៀតដែលខ្ញុំជាផ្អើលជាងគេខ្ញុំទូលថាចុះក្រៅតពីរឿងនៅកញ្ចេះការរំលោភបំពានផ្សេងៗនៅក្នុងស្រុកខ្មែរតើលោកស្រីបានដឹងរឿងច្បាស់ទេគាត់ថាគាត់មានរបាយការណ៍តែរបាយការណ៍ទាំងនោះគាត់ទៅចោលតែអំពីអង្គការសង្គមស៊ីវិលក្នុងស្រុកខ្មែរទេគឺគ្មានដែលបានទទួលរឿងពិតអំពីជនរងគ្រោះឡើយបើនេះជនរងគ្រោះត្រូវគេក្តោបជាប់ដល់អង្គការសង្គមស៊ីវិលមានតែអង្គការសង្គមស៊ីវិលទេដែលអាចបញ្ជូនជាប្រព័ន្ធនឹងទៅឲ្យអង្គការក្រៅប្រទេសបើអង្គការសង្គមស៊ីវិលនឹងចង់បញ្ជូនគឺបញ្ជូនទៅបើគេមិនចង់គឺអត់ជួនកាលអង្គការសង្គមស៊ីវិលខ្លះទទួលសំណុំរឿងពិតប្រកបរងគ្រោះពិតប្រកបគេយកអាសំណុំរឿងរងគ្រោះនឹងទៅចរចាជាមួយរដ្ឋាភិបាលដើម្បីបំបាត់រឿងក្តីនឹងទៀតផងជាក់ស្ដែងទៅនឹងកិច្ចការអញ្ចឹងរឿងពិតរដ្ឋាភិបាលដាក់កងទ័ពទៅសម្រាប់ជំនះខ្លាំងជាប្រវត្តិជាលក្ខណៈកងពលដែលមានស្ថានទំនុនទុកដែលអាចធ្វើឲ្យសហគមន៍អន្តរជាតិលូកដៃចូលទៅក្នុងប្រទេសកម្ពុជាបាន
ប៉ុន្តែមកដល់ថ្ងៃនេះអង្គការសង្គមស៊ីវិលទាំងអស់អត់ដែលមានប្រើពាក្យថារដ្ឋាភិបាលដាក់កងទ័ពជាលក្ខណៈប្រព័ន្ធរាប់ពាន់អ្នកទៅសម្លាប់ជំលៀសនិងផ្លាស់ជាប្រវត្តិទេគេទៅជាប្រាប់ថាគឺជារឿងទំនាស់ដីធ្លីអានោះអង្គការមួយចំនួនគេដាក់សើចថាជាទំនាស់ដីធ្លីក៏បិញកបោះទេមួយទៀតគេថាអូគឺជារឿងចង់ស្ដួលរំលោភរដ្ឋាភិបាលគេទៅជារឿងផ្សេងទាំងទៅវិញអានោះហើយដែលខ្ញុំមានការស្ទាក់អើនៅពេលដែលខ្ញុំទៅជួបអង្គការធំធំនៅប្រទេសក្រៅជាពិសេសចលនាស្បែកម្ចាស់ស្រុកដែលគាត់ធ្វើទីការ10ឆ្នាំជាមួយអង្គការសហជីវិតនិងសហគមន៍អន្តរជាតិគឺគាត់អត់បានដឹងពីព្រោះគាត់ទទួលរបាយការណ៍តែរឿងកបិចកបុកជាពិសេសការប្រជុំនៅប្រមាណខែមុននៅសហរដ្ឋអាមេរិកលោកផុនសារាយអង្គការសង្គមស៊ីវិលជាច្រើនចូលរួមទៅប្រជុំជាមួយសហរដ្ឋអាមេរិកក៏គេអត់បានលើកអត់បានជាក់លាក់ចំពោះទង្វើខុសឆ្គងរបស់រដ្ឋាភិបាលខ្មែរដែលមានខុសតាមត្រឹមត្រូវនោះដែរគឺអត់មានគឺគេលើករបៀបចំនួនប្រជាប្រដ្ឋជាមួយក្រុមហ៊ុនណាការកាប់ប្រាំផ្លាញ់ព្រៃឈើកបិចកបុកអានឹងហើយដែលមានទំនួនដូចថាខ្ញុំនិយាយលម្អិតតែជាមួយអង្គការចលនាស្បែកដំណាក់ស្រុកនឹងមួយបានហ្នឹងអញ្ចឹងគឺថាតើខ្ញុំធ្វើដូចម្ដេចបើវាមានភាពច្រឡោះប្រហោងភាពច្រឡោះប្រហោងទី1អង្គការនីមួយនីមួយធ្វើការរៀបរៀងខ្លួនដោយគ្មានភាពថាការទៀតអានឹងគឺជាចំណុចដែលខ្ញុំមើលឃើញចលនាស្បែកដំណាក់ស្រុកដោយចលនាស្បែកដំណាក់ស្រុកទៅសមាគមអាគីវដោយសមាគមអាគីវទៅអង្គការខ្មែរគ្រប់គ្រងកិច្ចប្រជុំសន្តិភាពទីក្រុងប៉ារីសនៅប្រទេសបារាំងដោយពួកគាត់ទៅអង្គការសម្ព័ន្ធខ្មែរដើម្បីកិច្ចប្រជុំសន្តិភាពទីក្រុងប៉ារីសដែលទីកម្ពុជានៅសហរដ្ឋអាមេរិកកាណាដាដោយពួកគេទៅនឹងគឺជាចន្លោះប្រហោងអញ្ចឹងគឺថាតើយើងធ្វើដូចម្ដេចតើខ្ញុំធ្វើដូចម្ដេចដើម្បីបិទនៅចន្លោះប្រខាបនឹងដើម្បីបង្គ្រប់នៅចន្លោះប្រខាបនឹងចំណុចទី1ខ្ញុំបានពិភាក្សាជាមួយអង្គការទាំងអស់នឹងថាតើអង្គបងដែលក្នុងនាមជាថ្នាក់ដឹកនាំរបស់អង្គការរបស់ខ្លួនចង់បានអីអានោះដល់ខ្ញុំជួគាត់វិញចង់បានអីចំពោះភារកិច្ចកាតព្វកិច្ចរបស់ខ្លួនដើម្បីរំដោះប្រទេសជាតិបានអង្គការទាំងអស់ឆ្លើយដូចគ្នាគេត្រូវការការគ្រប់គ្រងអំពីប្រជាពលរដ្ឋនៅក្នុងស្រុកខ្មែរឬក៏មូលកោចំណាក់ស្រុកខ្ញុំទោះថាហេតុអីក៏ចាំបាច់ត្រូវការដូច្នេះគេថាអ្វីអ្វីដែលគេបានរៀបចំរងថ្ងៃទៅសហគមន៍អន្តរជាតិគឺគេរៀបចំតែឯកសារទេស្ដាប់បងប្អូនគឺគេរៀបចំតែឯកសារទេបើនិយាយថាភាសាការទូតមួយគេជួយបញ្ជូនឯកសារផ្សព្វផ្សាយនៅលើក្រដាសស្នាមទៅជូនអង្គការសហគមន៍ជាតិនិងសហគមន៍អន្តរជាតិប៉ុន្តែពួកគាត់ប្រាប់ខ្ញុំថាគាត់ខ្វះខាតចាំបាច់គឺការចូលរួមរបស់ប្រជាពលរដ្ឋគឺការចូលរួមរបស់ប្រជាពលរដ្ឋសហការគ្នាឲ្យស្អិតរមួតជាមួយអង្គការរបស់ពួកគាត់អានោះគឺជាការត្រូវការការចូលរួមនឹងដូចដាច់ឧទាហរណ៍ថាលោកស្រីបណ្ឌិតចក្រសុខនគាត់លើកឡើងអំពីបញ្ហារំលោភសិទ្ធិមនុស្សគឺគាត់ប្រទេសតែងរឿងការរំលោភសិទ្ធិមនុស្សបញ្ជូនដល់អង្គការសហជីវជាតិធ្វើសេចក្តីថ្លែងការណ៍មួយឆ្នាំម្ដងនៅជំនុំរបស់អង្គការសហជីវជាតិអញ្ចឹងគាត់ត្រូវការអីបើគាត់និយាយអំពីការរំលោភសិទ្ធិមនុស្សនៅកម្ពុជាឧទាហរណ៍ថាគាត់និយាយកម្ពុជាមានការកាប់ការសម្លាប់ការរំលោភបំពានបដិសិទ្ធិបរិយ័តចេញពីភូមិគាត់និយាយប៉ុន្តែគាត់អត់មានភាពជាក់ស្ដែងគឺថានៅពេលដែលគាត់និយាយថាជនរងគ្រោះទាំងអស់នោះរួមគ្នាលើកឡើងដើម្បីបង្ហាញឲ្យសមទៅនឹងឲ្យត្រូវទៅនឹងអ្វីដែលគាត់រៀបការទៅអង្គការសហជីវជាតិទេគឺអត់គាត់និយាយថាបែកពូមាត់ប្រជាពលរដ្ឋរងគ្រោះនៅក្នុងស្រុកខ្មែរបែកបាក់គ្នាសងំធឹងបើលើកឡើងដល់100អ្នកទៅឯណេះ200អ្នកទៅវាអត់មានសមុនសម្រាប់សង្កត់ទៅលើអង្គជំនុំរបស់អង្គការសហជីវជាតិទេវាទាមទារចាំបាច់មើលខាងក្រៅស្ដាប់ខាងក្រៅនៃការថារំលោភចឹងអាខាងក្នុងនោះត្រូវបង្ហាញការរំលោភមែនហើយការបង្ហាញមែនបង្ហាញបង្កប់100អ្នកប្រេងកាឡា100អ្នក
ហើយបើបង្កក់ឡើងសេរីចលានៅជាមិនមែនបង្ហាញរបៀបចាំទេគឺត្រូវការបង្ហាញឲ្យស្រុកគ្នាក្នុងពេលតែមួយបើថាបង្កក់លើបរិយាកាសក៏ត្រូវទៅលើដែរឡើងបង្ហាញអង្គការសហជីវជាតិគេមើលឃើញឥឡូវគេមានឯកសារហើយគេទទួលបានហើយថានៅកម្ពុជាទទួលបានការរំលោភបំពានប៉ុន្តែគេត្រូវការមើលឲ្យឃើញការរំលោភបំពាននៅក្នុងលក្ខណៈទ្រង់ទ្រាយធំបើនេះថាម៉េចបើនេះថាប្រជាពលរដ្ឋត្រូវងើបឈរបាតកម្មឬក៏ធ្វើការទៀតទៀតនៅក្នុងស្រុកខ្មែរឲ្យបានស្រុកគ្នាមិនចាំបាច់ឡើងទៅសាលាក្រុងដល់អស់លុយទេភូមិណាធ្វើភូមិនឹងទៅនោះទើបជាបណ្ដឹងនៅការសហវិជ្ជាជីវៈនឹងមានប្រសិទ្ធភាពអញ្ចឹងគាត់ត្រូវការនឹងអង្គការក្រៅប្រទេសទាំងអស់គឺជាត្រូវការនឹងដល់ពេលគេត្រូវការនឹងគេក៏អាចធ្វើបានហេតុអីគេមិនអាចធ្វើបានបងប្អូនហេតុអីបានជាអង្គការសង្គមស៊ីវិលក្រៅប្រទេសដល់ប្រមាណដែលខ្ញុំទៅជួបនឹងអត់មានលទ្ធភាពសម្រាប់ធ្វើឲ្យប្រជាពលរដ្ឋងើបឡើងធ្វើការតស៊ូមតិជាលក្ខណៈត្រង់ជើងធំគឺថាគេធ្វើបានឬក៏មិនបានពួកគាត់មានលទ្ធភាពធ្វើទេមានសមត្ថភាពធ្វើទេចម្លើយឆ្លើយថាអត់ទេហេតុអីបានអត់សំណួរគឺថាមកពីគាត់ជាអ្នករៀនអត់ចេះមែនឬក៏រៀនបានតិចមែនមែននេះលោកស្រីចាក់សុខុនគាត់បណ្ឌិតណាបងប្អូនហ្នឹងហើយគាត់បណ្ឌិតគាត់អាយុ70ជាងហើយគាត់ធ្វើការណាគ្រប់10ឆ្នាំហើយបច្ចេកទេសទំនាក់ទំនងសង្គមអន្តរជាតិគាត់ច្បាស់ប៉ុន្តែបោះចេះដឹងគ្រប់បែបយ៉ាងយល់អំពីស្ថានភាពសង្គមគ្រប់បែបយ៉ាងប៉ុន្តែមិនក៏មិនអាចធ្វើឲ្យប្រជាពលរដ្ឋទូទាំងប្រទេសចេះគ្រប់គ្រងគ្នាលើកឡើងក្នុងលក្ខណៈទ្រង់ទ្រាយធំពីព្រោះថាចំណេះដឹងដែលមាននៅសាលាដែលបាត់ចោលទៅក្នុងការធ្វើកិច្ចការក្នុងលក្ខណៈជាអ្នកចេះដឹងកំពូលកំពូលនឹងมันអាចចេញបាត់ទៅប្រជាពលរដ្ឋហើយប្រជាពលរដ្ឋជាជាក់ទៅលើសញ្ញាបត្ររបស់ពួកគាត់និងបាត់ចោលការងាររបស់ពួកគាត់បានទេអញ្ចឹងទីទីអីគាត់នៅតែទាមទារឲ្យមនុស្សមានសមត្ថភាពម្នាក់ពីរនាក់10នាក់20នាក់ទោះបីជាមនុស្សនោះมันមានសញ្ញាបត្រខ្ពង់ខ្ពស់ក៏ដោយឲ្យតែមានសមត្ថភាពអាចទៅចោះជាតាបដងរវាងប្រជាប្រដ្ឋរងគ្រោះហើយនឹងអ្នកដឹកនាំលើកឡើងបង្ហាញទៅសហគមន៍អន្តរជាតិថាយើងត្រូវការឲ្យសហគមន៍អន្តរជាតិនិងអង្គការសហជីវជាតិជួយដូច្នេះបានជាស្រុកស្រែដល់គាត់បានបង្កប់ពុនមកខ្ញុំថាតើរដ្ឋាភិបាលអាចធ្វើបានទេចំពោះបញ្ហាដែលអង្គការរបស់យើងខ្ញុំខ្វះខាតខ្ញុំថាឲ្យតែច្បាស់លាស់ឲ្យតែលោកស្រីច្បាស់លាស់ឲ្យតែអង្គការផ្សេងផ្សេងច្បាស់លាស់បង្កប់វិជាថាដើម្បីប្រជាជាតិនោះខ្ញុំនឹងរៀបចំឲ្យមានទំនាក់ទំនងជាសាបេះដូងរបស់ខ្ញុំជាមួយបងប្អូនជនជាតិដែលធ្លាប់រងគ្រោះដែលធ្លាប់តស៊ូនៅក្នុងការទាមទារសេរីភាពបណ្ដឹងជនខិលខូចចេញពីទឹកដីលំនៅឋានរបស់ខ្លួននឹងងើបឡើងឡើងវិញដើម្បីឲ្យសមអស្រោទៅតាមតម្រូវការរបស់សង្គមអន្តរជាតិដែលគេចង់បានអញ្ចឹងគឺថាតើខ្ញុំនឹងធ្វើឲ្យពួកគាត់ដូចមានលក្ខខណ្ឌទេមិនមែនទេខ្ញុំសន្យាថាខ្ញុំនឹងរៀបចំចុះទៅទល់នៅក្នុងស្រុកខ្មែរស្រុកថៃកូរ៉េម៉ាឡេជប៉ុនដើម្បីរៀបចំប្រជាពលរដ្ឋគ្រប់គ្រួសារងើបឡើងដោយអហិង្សាងើបឡើងដោយសន្តិភាពបង្ហាញទៅសង្គមអន្តរជាតិឲ្យបានដឹងថាពួកយើងកំពុងតែរងគ្រោះខ្ញុំសន្យាជាមួយអង្គការទាំងអស់នឹងថាអញ្ចឹងហើយពួកគេសប្បាយចិត្តអំអំទាំងអស់សប្បាយចិត្តខ្លាំងណាស់ញញឹមគ្រប់គ្រប់គ្នាប៉ុន្តែលក្ខខណ្ឌរបស់ខ្ញុំបងប្អូនថាដឹងថាខ្ញុំចង់បានអីទេខ្ញុំថាបើចង់ឲ្យខ្ញុំធ្វើដូច្នេះលុះត្រាតែអង្គការទាំងអស់ចងសម្ព័ន្ធគ្នាឲ្យបានឥតរមួតបើនេះថាអង្គការក
អង្ការខអង្ការកអង្ការខត្រូវតែចងសម្ព័ន្ធខ្លាយទៅជាសម្ព័ន្ធតែមួយមានន័យថាម៉េចមានន័យថាអង្ការរបស់លោកព្រៃចាក់សុខុនជាមួយអង្ការ23ច្រឡាក់តំបន់ទីទេត្រូវតែបោះឆ្នោតរើសប្រធានសម្ព័ន្ធមួយដឹកនាំអង្ការរួមយើងត្រូវការដើម្បីប្រទេសជាតិដូចគ្នាថាអីក៏អានេះធ្វើអីអានោះធ្វើអីចាំលក្ខខណ្ឌរបស់ខ្ញុំទី1គឺអង្ការទាំងអស់ត្រូវចងសម្ព័ន្ធរើសមានសម្ព័ន្ធមួយដឹកនាំមិនអាចអ្នកនេះធ្វើអីអ្នកនោះធ្វើអីទេធ្វើតាមដើមបាននឹងកំពុងដួលចាស់ខ្លួនយើងអង្ការទាំងអស់អង្ការលោកស្រីចាក់កត់ទៅលើអង្ការគឹមចាត់វងមិនថាចឹងណាបើកាប់មិនមែនអង្ការផ្ទាល់ខ្លួននេះចលនាខ្មែរម្ចាស់ស្រុកទៅលើសព្វខ្មែរកបៈនោះតែឈាមលោកហៅបន្តតំណាងឲ្យអង្ការនៅបរិញ្ញនៅឈាមជឿលើកជឿខ្លួនទេអត់ទេអញ្ចឹងខ្ញុំប្រាប់ថាត្រូវតែចូលរួមចងសម្ព័ន្ធត្រូវតែចូលរួមចងសម្ព័ន្ធទៅលើកជឿទៅលើកសម្ភារបើនេះថាម៉េចបើចូលទៅក្នុងអង្ការសហវិជ្ជាជីវៈនៅក្នុងឆ្នាំក្រោយនឹងម្ដងទៀតគឺចូលក្នុងនាមប្រធានសម្ព័ន្ធអង្គការដើម្បីប្រទេសកម្ពុជាឥឡូវយើងអត់ទាន់បានលទ្ធផលទេថាតើពួកគាត់អាចចងសម្ព័ន្ធគ្នាឬមួយក៏អត់ចឹងណាអាចចងសម្ព័ន្ធគ្នាឬមួយក៏អត់ប៉ុន្តែខ្ញុំសង្ឃឹមជឿជាក់ 100% ថាអង្គការទាំងអស់ដែលខ្ញុំបានទទួលរយៈពេល5ថ្ងៃនេះបង្កប់ជានឹងចោះសម្ព័ន្ធភាពពីព្រោះអីពីព្រោះគេត្រូវការកម្លាំងប្រជាពលរដ្ឋនៅក្នុងស្រុកខ្មែរហើយពួកគេមានលទ្ធភាពនៅក្នុងការចងក្រងសម្ព័ន្ធប្រជាពលរដ្ឋនៅក្នុងស្រុកខ្មែរដើម្បីធ្វើការតស៊ូមតិអង្គការនឹងបានទេគេត្រូវការយើងគេត្រូវការយើងចាំយើងត្រូវការគេឲ្យគេរួមគ្នាធ្វើបាយបាក់គ្នាដែរបើគេនៅបាយបាក់គ្នាយើងក៏មិនប្រគល់ឬក៏មិនរៀបចំប្រជាពលរដ្ឋនៅក្នុងស្រុកឲ្យលើកឡើងដែរថាអីបានយើងមិនរៀបចំប្រជាពលរដ្ឋលើកឡើងពីព្រោះបាក់ក្នុងនេះរួមគ្នាទៅគំរូអ្នកចេះដឹងនៅខាងក្រៅបាយបាក់ទោះតែខ្មាស់គេអត់ប្រជាពលរដ្ឋចេះរួមគ្នាលើកឡើងបាតកម្មជីវជាតិសេដ្ឋកិច្ចបបេខ្លួនតែរៀនចេះដឹងបណ្ឌិតបញ្ញវន្តបាត់តែធ្វើការជាមួយគ្នាផងទោះថាមិនទេគំរូនៃអ្នកចេះដឹងត្រូវតែដាក់ឲ្យគេឃើញមុនគេថាយើងបាត់បេះដូងឲ្យទលាយនៅក្នុងការបង្រួបបង្រួមជាតិបង្រួបបង្រួមសមាគមបង្រួបបង្រួមពលរដ្ឋខ្មែរហើយបើយើងចេះដឹងនៅខាងក្រៅអត់ប្រោរួមរួមគ្នាបេះដូងរបស់យើងចង្អៀតតើគំរូនឹងវាធ្វើឲ្យអ្នកលោកខ្លាំងក្នុងមិនដែរគាត់ក៏អញ្ចឹងដែរគាត់ថាអូយលោកស្រីបណ្ឌិតលោកប្រុសបណ្ឌិតចេះធ្វើការមួយគ្នាផងចោះរបបរបស់ខ្ញុំអ្នកដែលចូលសាលាពីពួកខ្ញុំទៀតរឿងអីដែលចេះធ្វើការមួយគ្នាកើតអញ្ចឹងហើយបានពីខ្ញុំជំរាបបងប្អូនថាលក្ខខណ្ឌរបស់ខ្ញុំគឺខ្ញុំទៅ5ថ្ងៃនេះដាក់កំណត់ឲ្យអង្គការសង្គមស៊ីវិលនៅក្រៅប្រទេសចោះសម្ព័ន្ធគ្នារឹសប្រជាសម្ព័ន្ធមួយដើម្បីដឹកនាំឈប់ធ្វើការបែកចែកគ្នាយ៉ាងសោកទៀតនោះខ្ញុំយកជីវិតរបស់ខ្ញុំដើម្បីចុះទៅស្រុកថៃស្រុកខ្មែរម៉ាឡេកូរ៉េដើម្បីរៀបចំជនរងគ្រោះដើម្បីបង្ហាញទៅអង្គការសហប្រជាជាតិនិងសហគមន៍អន្តរជាតិឲ្យឃើញថាពួកយើងត្រូវការ23ដុល្លារចូលទៅក្នុងស្រុកថៃជីវិតបាទនឹងជម្រាបបងប្អូនចឹងថាលទ្ធផលឬក៏សកម្មភាពរបស់ខ្ញុំគឺមានតែប៉ុណ្ណឹងទេដែលខ្ញុំទៅទីបារាំងនោះឥឡូវនេះដើម្បីឲ្យមានការបោះឆ្នោតជ្រើសរើសប្រធានសម្ព័ន្ធអង្គការតើយើងត្រូវធ្វើដូចម្ដេចខ្ញុំនិយាយបងប្អូនជនជាតិទៀតថាយើងមិនអាចរឹតតាំងបានទេអ្នកដឹកនាំសម្ព័ន្ធនឹងគឺមិនអាចរឹតតាំងបានទេយើងត្រូវធ្វើការបោះឆ្នោតតើយើងបោះឆ្នោតយើងយកអ្នកណាដើម្បីបោះឆ្នោតដើម្បីធ្វើជាអ្នកបោះឆ្នោតឲ្យបេក្ខជនចូលឈ្មោះបោះឆ្នោតគឺយើងយកភាគីរងគ្រោះថ
តអីបានយើងយកវាពីរងគ្រោះពីព្រោះថាអង្គការទាំងអស់នោះបានឡើងគឺបង្ហាញថាខ្លួនចង់ជួយជនរងគ្រោះឬក៏ទីក្នុងបង្អែករបស់ជនរងគ្រោះនៅក្នុងស្រុកខ្មែរអញ្ចឹងមានតែជនរងគ្រោះនៅក្នុងស្រុកខ្មែរទេដែលមានសិទ្ធិហើយត្រឹមត្រូវបំផុតនៅក្នុងការបោះឆ្នោតជ្រើសរើសប្រធានសម្ព័ន្ធអង្គការតាំងប្រមាណដែលខ្ញុំបានបញ្ជូននោះហើយដើម្បីឲ្យបងប្អូនជនរងគ្រោះមានជំនឿចិត្តនឹងជឿរឿងបានប្រធានសម្ព័ន្ធមួយត្រឹមត្រូវបាក់លាស់ជាទីពឹងពាក់ដល់មានជាបកក្រៅលុះត្រាប្រធានសម្ព័ន្ធនោះបងប្អូនស្គាល់ច្បាស់ដែរនឹងចំណុចទី1អញ្ចឹងទី1បងប្អូនត្រូវតាមតាមស្គាល់ប្រធានសម្ព័ន្ធនោះអញ្ចឹងទីទៀតខ្ញុំជម្រាបបងប្អូនហើយថាតើប្រធានទី1ឈ្មោះអីអង្គការទី1ឈ្មោះអីលោកណាដែលជាអ្នកដឹកនាំមិនមែនជម្រាបម្ដងទៀតអូម្ដងហើយតែខ្ញុំនឹងជម្រាបម្ដងទៀតទី1គឺលោកស្រីចាក់សុខុនដែលអង្គការរបស់គាត់ដាក់ថាអង្គការម្ចាស់ស្រុកខ្មែរម្ចាស់ស្រុកអញ្ចឹងបងប្អូនទៅចូលរួមតាមតាមមើលថាតើគាត់ធ្វើអីខ្លះសមត្ថភាពគាត់មានអីខ្លះគាត់បានធ្វើដល់ណាហើយទី2គឺលោកទូតនាដែលមានអគ្គលេខាធិការជីមចាន់វងមូលដ្ឋាននៅសហរដ្ឋអាមេរិកហើយមានសាខានៅកាណាដាអញ្ចឹងយើងទាំងអស់គ្នាក៏ត្រូវតាមតាមមើលអង្គការនឹងមួយទៀតថាតើអង្គការនឹងធ្វើការអីខ្លះមានទឹកចិត្តណាស់ហាជាដូចម្ដេចលះបង់ជួយប្រជាពលរដ្ឋដូចម្ដេចអង្គការទី3គឺអង្គការនៅប្រទេសបារាំងដែរគឺអង្គការរបស់លោកអ៊ួងសុកប្រតិកម្មអ៊ួងសុកចិត្តទៅសុំច្បាប់ចេញពីប្រទេសបារាំងពីអរ៉ុនអាមេរិកអីដូចគ្នាហើយអះអាងថាចង់រកសន្តិភាពជួយកម្ពុជាដូចគ្នាអញ្ចឹងយើងត្រូវតាមតាមទាំងអស់គ្នាបន្ទាប់មកខ្ញុំរៀបចំកម្មវិធីមួយដើម្បីឲ្យប្រធានអង្គការអស់នោះទៅធ្វើជាវាគ្មិនទៅធ្វើជាវាគ្មិននៅក្នុងវេទិកាប្រចាំសប្តាហ៍របស់បងប្អូនខ្មែរនៅប្រទេសថៃប្រទេសកូរ៉េប្រទេសជប៉ុនដើម្បីឲ្យប្រធានអង្គការទាំងអស់នោះធ្វើជាវាគ្មិនហើយបងប្អូនប្រជាពលរដ្ឋមានសិទ្ធិជួដេញដោលថាតើអង្គការរបស់ពួកគាត់ធ្វើអីខ្លះបានលទ្ធផលអីខ្លះបានការចាត់ទុយផ្លេចខ្លះនៅក្នុងការរំដោះប្រទេសជាតិនៅពេលនោះអង្គការទាំងអស់នោះបានសម្ដែងចេញនូវសមត្ថភាពរៀងៗខ្លួនបន្ទាប់មកទើបយើងរៀបចំសាលប្រជុំធំមួយនៅប្រទេសថៃជើតំណាងអង្គការទាំង3នោះទៅប្រទេសថៃហើយបងប្អូនប្រជាពលរដ្ឋទាំងអស់នៅក្នុងប្រទេសថៃអញ្ជើញចូលរួមនៅក្នុងសាលប្រជុំដើម្បីជួបនឹងដល់ផ្ទាល់ដំណាក់កាលទី1យើងធ្វើវេទិកាសាធារណៈដែល live ផ្ទាល់តាមរយៈប្រព័ន្ធ Skype និង Facebook ដំណាក់កាលទី2អញ្ជើញទៅជាអង្គការឬកម្លាំងអង្គការនឹងទៅចុះផ្ទាល់ទៅក្នុងប្រទេសថៃដើម្បីធ្វើការប្រជុំប្រជុំនោះគឺយើងឲ្យប្រជាពលរដ្ឋនៅក្នុងថៃនឹងចូលរួមនៅក្នុងសាលប្រជុំនោះបោះឆ្នោតឬប្រធានសម្ព័ន្ធអង្គការមួយអញ្ចឹងបងប្អូនឆ្លាញ់អ្នកណាយើងបោះនឹងនឹងទៅនោះគឺបោះផ្ទាល់បោះមួយទៀតគឺយើងរៀបចំបោះតាមប្រព័ន្ធ Facebook អ្នកណាអង្គការណាដែលប្រជាពលរដ្ឋយើងឆ្លាញ់ជាងគេនោះអង្គការនោះបុគ្គលនោះខ្លាចជាប្រធានសម្ព័ន្ធប្រធានសម្ព័ន្ធហើយយើងនឹងរើសគណៈកម្មការដែលមកពីអង្គការទីផ្សេងអត់ខ្លាយទីជាគណៈកម្មការគ្រប់គ្រងសម្ព័ន្ធនឹងតែម្ដងបន្ទាប់មកការងារដែលត្រូវបញ្ជូនទៅខាងគមអន្តរជាតិដែលជារឿងខ្មែរគឺបញ្ជូននៅក្នុងនាមអង្គការទាំង3ទាំង4នឹងតែម្ដងអត់មានទៅម្ដងមួយម្ដងមួយទេបាទអានឹងគឺជំរាបបងប្អូនជំរាបអញ្ចឹងប៉ុន្តែបើសិនជាអង្គការទាំងអស់នោះអត់ប្រមរួមគ្នាជាសម្ព័ន្ធតែមួយទេខ្ញុំក៏មិនសហការធ្វើកិច្ចការជាមួយពួកគាត់ទៀតដែរដកខ្លួនចេញប្រជាពលរដ្ឋដែលខ្ញុំធ្លាប់ដឹកនាំកន្លងមកពី2005ទៅ2012មករួមនៅប្រជាពលរដ្ឋដែលគ្រប់គ្រងថ្មីថ្មីនឹងទៀតក៏ខ្ញុំប្រកាសចំហមិនឲ្យសហការជាមួយអង្គការទាំងអស់នោះដែរ
บางการนาองการอันนั้นเราแต่ใบตักตามกี่เขียนบางองการอันนั้นรวบรวมเครียดจิตสมบัติแต่บุ้ยมันเริ่มได้ประชีพรอดได้ความตรงย่อมจำอิทธิบาทรับบอกบอลปีนุ่งเต้ต่อไปจะครุฑย่อมขอกย่อมจอกตึงแกลีลำใบความตรองการอันนั้นคือย่อมจอกตึงต่อสู้จิมวยบอลโอนในขนมตรงไทยตัวเร่งมันเล่นจุดบอลหนึ่งกำปีเชียตัวปลั๊กก็ย่อมตึงดับใบเชียร์โล่หนักดูถึงนั้นการจอบสมบัติในใจเชียบในขนมการตัวก้าในขนมเลี้ยงไม้สามจีเคลียร์ระบบองการของกลางช่องในเมียนองการมือเชียบเล่นจุดเรียบบอลโอนแต่ช่องตอนมาจุดตัวที่คือองการซีดับเบิลเอระวังโลกตัวจีบอลช่องนั้นเชิดองการนั้นมือเชียบดีกว่าองการนั้นก็ตัวก้าดับใบไม้ได้ดับใบมือเชียบรอดไม้ได้เชิดต้องอ้างถึงบุญองการนั้นอาจจะมันใจเชื่อเกี่ยวแม้จะเป็นนั่นเองใจเชื่อทางองการนักข้าในทุกการดับใบขมายดับใบสั่นผิวขมายขยมหนึ่งอ้อยผู้เกจจอมสังวรจิบุตรเจี๊ยดชาติขยมจอมโนวุ้ยตึกน้องกาโลปีจอมสังวรคือชีวิตอ้ายจะเกจจอมสังวรหายทุกการรู้เคลียร์แก่ทุกการจิบุตรเคลียร์ช่องใบตักเคลียร์หายไปเชื่อเพราะขมายตึกน้องสับขมายเทียดช่องประกันปะช่องประกันฟูเพื่อการรู้เนื้อเทียบลูกชีวิตขย่อมตะโกนลอยบองโอนจึงขย่อมจอกเติร์ตอลตุ่นช่อมจึงนังการจับตักกุ๊กกัดสำลับซาเจเลปุกบันเทียนนันเติร์คือขย่อมเติร์ดับใบบังท้ายท่าขย่อมจอกอัดจีบรถไม่ชอบประกันปะปุ๊กจอกอัดการทมทมชอบประกันเนื้อทายรูมเพื่อการจีบุคลีขนองเลี้ยงจีสมบูรณ์มวยและเจ๊ในใจเนื้อเราเนื้อตะเวนตะเมาจังชีวิตย่อมอาเป็นไอ้สำคัญเนี่ยคือขยับจับเลื้อนจับเตยสำหรับจิตนู่หรือก็ชีกัดนู่เอาผู้กอดได้ผู้กอดแลกบังหนึ่งเพียบอัตมานยมใครแค่รวมในสลายเนี่ยบาทยังก็ท่าวิดีโอเว้นให้ยังชีวิตจูนบอกอบรมนั่งจับเปอร์เซ็นต์ที่บอกโอนเงินจังหวะอาจจะสนุนหนึ่งน้องเนิ้งบ้านยังมันคือการถลายเปลือยและยังสมอ่านคอมเมนต์ระบบประดิษฐ์กุลกายสรมประดิษฐ์แบบอลิปีธาเอาแต่บำบัดอำนาจจุดนาคบำบัดจำนวนเติ้ลขย่มข้าบัชนาวอลิปีมุ้ยประเทศกอมินชีโยนกอมินยกจุดนาคบำบัดจำนวนบานใต้มันเอาเตะโอนกับกับมุกเวรูปเวียจีกสายจำนองมอมนักดักใจนังฟ้านเติบยกจินกาสูมรีบเตอร์อัลลิฟีบาสูมจิมบาสอังสนาลุงเตยุลคอมเมนต์ระวังอังเทคนไทยกนาคับยุลจุนะฮะจับพูดจินกาประไปจุนน้อยระวังกนาปะอัลลิฟีนึกน้องวิดโอมุ้ยดันยิ่งโอนพร้อมแน่ในตรงไทยมุ่งเอียงนราจะนอนนุ่งคือขยมตึมใจลายเฟซบุ๊กไม่ไม่เจ๊กวาดบางตัวมันดองหายเรื่องจนนาคาผมไปถึงหลักหนึ่งจุดเรียบเติมบางคนจนถึงเจ็ดทางเนี่ยได้ดีเจ๊อังปีเรื่องบักชนาวเนี่ยได้ดีเจ๊อังปีเรื่องจนนาคาไปถึงน็อตหรือก็โกนโยบายเนี่ยลูกเมื่อมันลูกท่านนาคาการเมืองเจ๊ท่านไอ้ก็เมื่อมันลูกท่านนาคาการเมืองเจ๊เรื่องได้จ้องจะบักน้ำลูกตาใต้จุบลวกหรือก็ปัญหาหรือขนมตกไม้วิ่งจีปัญหาตัววิ่งขมายหายหนึ่งขมายเติมอยู่บักน้ำเติมอยู่บ้านย่ออายุนาการนั้นจะช่วยกากาปัจจัยที่ยังเป็นเจ็ดจุดบางโอนตอนใต้ตะได้ค้าปัญหาหรือบางเชื้อมันแม้จีปัญหาเราวิ่งขมายหนึ่งขมายแต่อายุบักน้ำบักไรปัญหาบางดูดีเวียคือจีปัญหาขมายให้ดึงจวนให้จวนเวียบังคับกบขาบางเทียบขาบางไอจึนอาการกบสิเบิลขาแก่ปู่อ้อมเนื่องมีมีนลักตะเทียบเป็นเทียบลักชนอบบางมาร้อยที่ร้อยสั้นจะเหลือจัดเวียชนะปีบางปีเกิดคลานเองจำลายคลายดักคลานไม่ตามกิจคลานปีปลุกนักเหลือใดบังจวนกองทัพในเรือใดระบายยุ่นบริษัทในเรือใดระบายยุ่น
ហើយចុះកូនច្បងមិនជាការពៀកូនច្បងមានកោះតបទេអើហើយកូនច្បងបានមកពីណាបានមកពីសមាគមគណៈបកប្រជាជនជាច្រើនគណៈបកសុខភាពដែរអង្គការសង្គមស៊ីវិលខ្លះដែរព្រោះទោះថាពួកនឹងមិនក៏មិនចេញការពៀស្លាប់ស្នោតក៏បើជាខ្លោការពៀអីបានបើយើងអត់មានកម្លាំងអូយើងអត់មានអំណាចជាខ្លាំងអីខ្លាំងទៅអានឹងឆ្នាំ2012ចំនួនជួមួយទៀតអ្នកឯកឧត្តមសមរង្ស៊ីខោអីបាត់រត់ចោលស្រុកមានខោអីផងពួកអាក្បត់ជាតិនឹងចឹងពួកអាជួនពួកអាបតងនឹងចឹងវាអាអំណាចវាចង់ចាប់ណាចាប់នឹងហ្នឹងចឹងមនុស្សដែលល្បីទូទាំងសហគមន៍អន្តរជាតិឯកឧត្តមសមរង្ស៊ីអត់ខោអីផងគេនឹងចាប់រត់គេនឹងចាប់រត់បើមិនរត់ជាប់គុកចឹងស្លឹកស្នោតយើងហ៎ទោះតែគេអាចខ្លាំងបានដែរគេអាចរៀបចំបានអត់ចម្លើយថាបានបងគួរមនុស្សល្បីទូទាំងសហគមន៍អន្តរជាតិគេនឹងចាប់បានអង្គការអាខុកគាត់ចៅធនសរាយគេចាប់ដាក់គុកអស់ខុសអីខុសអីផងគេមូលបកាច់គេមូលបកាច់លោកអង្គសម្អាតគាត់នឹងទៅមើលគេបាតកម្មគេវាយបែកក្បាលខុសអីខុសអីផងអញ្ចឹងមិនគេវាយពួកអានឹងចាប់តែវាចង់វាយវាយវាចង់លួចលួចវាចង់ផ្លាស់ផ្លាស់ណាអញ្ចឹងសម្រាប់ស្នោតវិញមិនដែរគេដូចជាបើគេចង់លួចលួចគេចង់ផ្លាស់ផ្លាស់ទៅហើយជួនថាអញ្ចឹងតែយើងគិតអារឿងបបីចំណុចពេលចំណុចជឿអីវាដូចគ្នាទេអាណត្តិក្រោមក៏នៅតែគេរៀបចំអញ្ចឹងដូចខ្ញុំនិយាយអញ្ចឹងមិនចាំបាច់ខ្វាយខ្វល់ជាមួយរឿងយកតលក្ខណៈទៅឲ្យជួនរៀបចំនឹងទេបើសិនជាបងអូនមិនរួមគ្នាក៏អញ្ជើញអង្គការសហជីវិតទៅរៀបចំការបោះឆ្នោតឲ្យបងប្អូនទេអាបបីចំណុចនោះធ្វើ3ជំនាន់គឺវាស្នាទៀតក៏ធ្វើមិនចេញដែរក៏មិនអាចចូលទៅដាក់ដឹកនាំប្រទេសបានដែរអាជនតការនឹងវាទៅអត់ងួតវាលុះត្រាតែអនុជីនឹងជាប់ឆ្នោតខ្លាយជានាយករដ្ឋមន្ត្រីហើយចូលបញ្ចប់ស្អីបើត្រឹកឆ្នោតគេខ្លងគេរៀបហ៎គេបន្លំរឿងអីតែគេឲ្យយើងជាប់អញ្ចឹងអាបបីចម្លាច់នឹងសុំឲ្យទុកវាម្ដងទៅរួមគ្នាទម្លាក់ចោលឬស្អីទាំងអស់យកអកណៈជាជាតិទៅចូលត្រកផ្លែសិនទៅដូចខ្ញុំជម្រាបអញ្ចឹងផ្នែកខាងក្រៅខ្ញុំនឹងបង្រួមបង្រួមអង្គការទាំងអស់ដើម្បីធ្វើការជាមួយសហគមន៍អន្តរជាតិផ្នែកខាងក្នុងខ្ញុំសូមចាត់ឲ្យអ្នកគ្រប់គ្រងគណៈបកនយោបាយហ្នឹងឯងមកទម្លាក់មកទុកអារឿងអស់ហ្នឹងរួមគ្នាក្នុងនាមជាខ្មែរដែលមានស្មារតីជាតិនិយមបង្ហាញទៅសហគមន៍អន្តរជាតិឲ្យគេឃើញថាខ្មែររាប់លានអ្នកគឺត្រូវការឲ្យសហគមន៍អន្តរជាតិជួយបាទឥឡូវជម្រាបអំណរបាទអញ្ចឹងបើសិនជាបងប្អូនមានសំណួរសូមដាក់បើសិនជាអត់មានទេខ្ញុំសូមបញ្ចប់វីដេអូនឹងត្រឹមនឹងបាទ